ជាបឋមខ្ញុំប្រកាសខ្ញុំបាទខំវាសនាសូមតំណាងកាយកបិលបង្គំប្រគុណម្ចាស់ព្រះធរានុធរៈគ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែគង់ជាវត្តមានក្នុងវេទិកាសាធារណៈនេះជាទីគោរពស្ក្រៈសូមគោរពបងប្អូនលោកតាលោកយាយគ្រូពូទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពនិងជាទីរាប់អានខ្ញុំសូមរំលឹកបងប្អូនសារជាថ្មីខ្ញុំប្រាប់បងប្អូនហើយថាខ្ញុំមិនអាចជួយបងប្អូនបានទេអ្វីដែលខ្ញុំមកជួបបងប្អូននៅពេលនេះគឺខ្ញុំចង់ប្រាប់បងប្អូនអំពីរបៀបដែលបងប្អូនត្រូវចូលរួមគ្នាដើម្បីជួយខ្លួនឯងខ្ញុំមិនអាចជួយបងប្អូនបានទេខ្ញុំមកជួបបងប្អូននៅពេលនេះគឺខ្ញុំចង់ប្រាប់បងប្អូនអំពីរបៀបដែលបងប្អូនត្រូវចូលរួមគ្នាដើម្បីជួយខ្លួនឯងបងប្អូនស្ដាប់ឲ្យតន់ខុសអំពីគណៈបកដតៃទៀតដែលគេមកគេមានផលប្រយោជន៍អំពីការមករបស់ពួកគេបើគណៈបកកាន់អំណាចគេមានអំណាចចែកបងប្អូនពីព្រោះគេចង់ធ្វើធំបើគណៈបកផ្សេងពីគណៈបកយើងផ្សេងទៀតដែលមិនទាន់បានកាន់អំណាចគេមកគេសន្យាជាមួយនឹងបងប្អូនដើម្បីឲ្យបងប្អូនបោះឆ្នោតឲ្យគេពីព្រោះគេមានផលប្រយោជន៍អំពីសัญลักษณ์ឆ្នោតរបស់បងប្អូនតែសម្រាប់ខ្ញុំតាំងពីចេញមកពីគណៈបកសំរងស៊ីរហូតដល់ឥឡូវគឺខ្ញុំនៅតែអនុវត្តនៅគំនិតទស្សនៈរបស់ខ្ញុំចំពោះប្រទេសជាតិខ្ញុំយល់យ៉ាងច្បាស់ថាប្រទេសមួយបើប្រជាពលរដ្ឋនៃប្រទេសនោះមិនចូលរួមគ្នាកសាងប្រទេសរបស់ខ្លួនទេវាអត់មានពីណាជួយបងប្អូនបានទេក្នុងកលតិសៈបច្ចុប្បន្នការងាររបស់ខ្ញុំតែប៉ុណ្ណឹងបើបងប្អូនមើលឃើញថាខ្ញុំមកនេះគឺចង់បានសិលឹកឆ្នោតចង់បានការគ្រប់គ្រងដែរមិនបាច់បោះឆ្នោតទេគណៈបកគេនៅពេញដីទៅបោះទៅតែខ្ញុំយល់ថាអញ្ចឹងតាំងពីខ្ញុំចេញមកពីគណៈបកសំស៊ីគឺខ្ញុំគិតថាអញ្ចឹងគិតថានៅស្រុកមួយបើប្រជាពលរដ្ឋហ្នឹងមិនចូលរួមកសាងប្រទេសរបស់ខ្លួនទេគឺស្រុកហ្នឹងមិនរីកចម្រើនទេហើយបើប្រជាពលរដ្ឋចូលរួមកសាងប្រទេសរបស់ខ្លួនហើយការយល់ឲ្យបានល្អិតល្អន់ពីចលនារបស់ខ្លួនពីគោលដៅដែលខ្លួនត្រូវទៅនិងរបៀបធ្វើដំណើរពីចំណុចចាប់ផ្ដើមទៅរកគោលដៅគឺជារឿងសំខាន់ណាស់បើប្រជាពលរដ្ឋចូលរួមហើយការយល់ដឹងពីចំណុចចាប់ផ្ដើមពីគោលដៅនិងរបៀបនៃការធ្វើការដើម្បីឲ្យបានទៅដល់គោលដៅគឺជារឿងចាំបាច់សំខាន់ណាស់មនុស្សតើយល់បងប្អូនធ្វើការមានប្រសិទ្ធភាពខុសពីមនុស្សជឿអញ្ចឹងហើយបានគ្រប់វេទិកាទាំងអស់គឺខ្ញុំពន្យល់ពីព្រោះមនុស្សយល់ធ្វើការមានប្រសិទ្ធភាពណាស់ហើយទី1ខ្ញុំអត់មានចំពាក់អីបងប្អូនទេដូច្នេះខ្ញុំអត់មានធ្វើការអីតឯងទេទី2បើទៅបីជាខ្ញុំមិនចង់ជួយបងប្អូនក៏ខ្ញុំធ្វើមិនបានដែរតឯងដល់ទី3មិនមែនឈ្នះទៅគេឲ្យខ្ញុំពាក់កណ្ដាលប្រទេសទេខំប្រឹងម៉េះនោះវាទាំងអស់តែគ្នាទេដូច្នេះភារកិច្ចខ្ញុំក្នុងពេលបច្ចុប្បន្នគឺគ្រាន់តែពន្យល់បងប្អូនអំពីរបៀបដែលបងប្អូនត្រូវចូលរួមគ្នាដើម្បីកសាងប្រទេសរបស់បងប្អូនទេបានមិនដឹងហើយបងប្អូនស្ដាប់មិនបានអានឹងចែកផ្លូវគ្នារស់ទៅអាណាងាប់ទៅបានឡានសកានេះក៏សកានេះទៅអាណាលមូកទេក៏លមូកទេទៅអាណាមឈុំក៏មឈុំទៅចែកគ្នាងាប់ទៅរស់រៀងរៀងខ្លួនទៅថាបានអញ្ចឹងថានិយាយស្ដាប់គ្នាវាមិនបានខ្ញុំប្រាប់ហើយប្រាប់ទៀតថាខ្ញុំអាចជួយបងប្អូនបានទេក៏ប៉ុន្តែខ្ញុំអាចប្រាប់អំពីរបៀបនៃការធ្វើដែលបងប្អូនត្រូវចូលរួមគ្នាដើម្បីជួយខ្លួនឯងកុំឲ្យប្របាក់ទៅធ្វើកិច្ចគេនៅថៃកុំឲ្យប្របាក់អ្នកដឹកនាំស្រុកទេលួចរបស់របរជាតិនឹងយកទៅស៊ីតឯងបានគឺថាទាំងអស់នឹងគឺជាសម្បត្តិរបស់យើងទាំងអស់គ្នាត្រូវតែយកមកប្រើក្នុងប្រយោជន៍របស់ពួកយើងទាំងអស់គ្នាតែសប្តាហ៍ថ្ងៃបងប្អូនឃើញស្រាប់ហើយយើងមានឈ្មោះថាម្ចាស់ប្រទេសក៏ពិតមែនក៏ប៉ុន្តែការសម្រេចកិច្ចការប្រទេសជាតិស្ថិតនៅលើអ្នកដឹកនាំគេសម្រេចគ្មានខ្វល់អំពីក្បាលរបស់យើងដែលជាម្ចាស់ប្រទេស4ដណ្ដប់លានអ្នកទេគេចង់វិនិយោគទុនទៅឲ្យអាណាក៏វិនិយោគទុនទៅចង់លក់ទៅណាក៏លក់ទៅចង់យកទៅណាក៏យកទៅរឿងអស់នឹងកុំបន្ទោសគេយើង4ដណ្ដប់លានអ្នកហើយធ្វើអីគេមិនកើតទៅខំគេអាម៉េចខ្លាតែ4 5តោះឆ្លុះ
ឲ្យពេញព្រៃ4ដប់លានអ្នកធ្វើអីគេមិនកើតកុំខឹងគេបើខឹងគេបានតែខឹងទេក៏ប៉ុន្តែបញ្ហាដោះស្រាយមិនចេញទេខ្ញុំបយល់បយល់ឲ្យ2 3ថ្ងៃទៀតខ្ញុំទៅកាណាដាបាត់ហើយមួយខែក្រោយទៀតបានមករៀងអស់ចិត្តតិចតិចហើយ2 3ដប់ឆ្នាំហើយលោកនិយាយស្ដាប់គ្នាបានតែវាស្ដាប់គ្នាមិនបានទេអាខ្លាំងបកកណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យវាមិនស្គាល់ផងតោះខ្ញុំអស់ចិត្តខ្លះទេអីហាពេលលោកអស់ចិត្តណាក្បាលមូនតើម្នាក់ឯងអត់មានប្រពន្ធមានកូនឯផងមកជាពាក់ពាក់ប៉ុណ្ណាជាមួយនឹងប្រជាប្រដ្ឋទៅຕົកអតិជនក្បាលឲ្យងាប់ទៅ2 3ដប់ឆ្នាំហើយសួរណាគេជេរគេបញ្ចោគេថ្មេះគេតេះគេឌៀលបើឯងបានអីពីគេបន្តិចទៅចង់ជួយគេសោះប្រមាណទឹកចិត្តសោះបែបសោះយ៉ាងអស់ចិត្តហើយណានេះជាឱកាសចុងក្រោយរបស់បងប្អូនខ្ញុំប្រាប់ឲ្យប្រាប់ទៀតថាខ្ញុំអាចជួយបងប្អូនបានទេប៉ុន្តែបងប្អូនអាចប្រមូលគ្នាជួយខ្លួនឯងបានហើយអ្នកដឹកនាំប្រទេសបច្ចុប្បន្នខ្ញុំប្រាប់អត់មានខ្លាចអិនណាទេណាអាមេរិកកាំងក៏ខ្លាចដែរអាណាក៏ខ្លាចដែរគាត់គឺខ្លាចតែប្រជាប្រដ្ឋខ្មែរទេតែពួកនឹងប្រមូលគ្នាបានគឺគាត់ខ្លាចដែរគាត់ខ្លាចតែពួកនឹងទេថ្ងៃដល់យកចិត្តពួកនឹងរឿងអាមេរិកកាំងរឿងអឺរ៉ុបឯណាគៀបសង្កត់អត់ខ្លាចដាច់ខាតចំណុចខ្សោយរបស់គាត់មានតែមួយហ្នឹងទេគឺលោកប្រជាខ្មែរនឹងរួមគ្រួសារបានមិនខ្លាចដែរហើយពួកយើងក៏មានចំណុចខ្លាំងតែមួយហ្នឹងដែរតែនៅបែកគ្នាអានឹងអាចមិនដោផងថោអាចមិនដោផងបានបញ្ជុំគ្នាបានអានឹងប្រើការការណាដូចជាមួយនឹងណោចឹងបើវាខំគ្នាបានមកកធននឹងស៊ីបានទាំងអស់បើមិនខំគ្នាបានមកកធននឹងប្រអាចចឹងយកចាក់ចោលហ្នឹងបើជាប្រកណាចឹងបើខំគ្នាមិនបានហើយតែប្រមល់គ្នាមិនបានហើយអាចមិនដោផងថោមានបានការអីមិនត្រឹមតែបរទេសទេមើលងាយអាអ្នកមានអំណាចក្នុងស្រុកខ្មែរក៏មើលងាយជាប្រកណាដែរហើយមកគេមើលងាយអានឹងមកពីគណិតយើងយាយអស់ហើយណាបងប្អូន2 3 10ឆ្នាំណាអាចឆ្អល់ណាខ្ញុំសង្កេតមើលទីលាននយោបាយខ្ញុំនិយាយប្រាប់គេដឹងប្រមាណដងហើយបើពាក្យរបស់ខ្ញុំមិនពិតទេថោខ្លួនខ្ញុំខ្ញុំមើលទីលាននយោបាយខ្ញុំថាម៉េចទេស្រុកខ្មែរហ៎រកអ្នកនយោបាយតែមួយគ្មានផងតែមួយគ្មានផងអត់អ្នកនយោបាយត្រូវប្រកបយ៉ាងតិចអង្គ2ទី1ប្រកបទៅដោយទឹកចិត្តជាអ្នកលះបង់បើក្នុងករណីចាំបាច់ត្រូវលះបង់ជីវិតដើម្បីជាតិមាតុភូមិទី2គឺជាមនុស្សមានទស្សនៈវិស័យភ្លឺថ្លាថាស្រុកមួយហ្នឹងមានធនធានប៉ុណ្ណឹងមនុស្សអញ្ចឹងដោះអាម៉េចបើកូនយ៉ាងតិចអង្គ2គ្រាន់តែអង្គទី1ឆ្លងមួយរួចផងទៅរកអ្នកនយោបាយមកពីណាលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនបើក្នុងករណីចាំបាច់ទាំងជីវិតផងដើម្បីជួយជាតិមាតុភូមិទៅរកទៅចែកអំណោយខ្វៃខ្វាងសប្ងៃហ្នឹងតែរឿងស្លឹកខ្នាតទេទៅរកទៅខ្ញុំថាទីលាននយោបាយសុខខ្មែររកតអ្នកនយោបាយតែមួយបានបងអត់ពួកអ្នកនយោបាយយ៉ាងតិចបំផុតប្រកបដោយអង្គ2ទី1គឺជាមនុស្សដែលមានទឹកចិត្តចង់ជួយប្រទេសជាតិលះបង់ជីវិតរបស់ខ្លួនដើម្បីជួយប្រទេសជាតិរបស់ខ្លួនទី1មានតទឹកចិត្តដូចមនុស្សខ្វះដើរទៅដឹកដៃគេបើមានតទឹកចិត្តត្រូវមានទស្សនៈវិស័យមួយទៀតថាស្រុកនឹងថាដោះអាម៉េចតចំណុចទី1មានទឹកចិត្តនឹងរមបានផងចែកអំណោយធឿននេះធឿននោះសពបែបសពយ៉ាងក្នុងចិត្តតពួកចាំបានស្លឹកឆ្នោតមកពីគេហើយបើអាក្រមប្រឆាំងផងអានេះគេហៅធ្វើអាជីវកម្មលើការឈឺចាប់របស់ប្រជាពលរដ្ឋប្រជាពលរដ្ឋឈឺចាប់ណាស់ក្រោមការដឹកនាំរបស់រដ្ឋាភិបាលរំលោភដីធ្លីអយុត្តិធម៌នៅប្រព័ន្ធតុលាការជិះជាន់សេដ្ឋកិច្ចធ្លាក់ចុះប្រជាពលរដ្ឋគិតចេញមកក្រុមពួកអស់ហ្នឹងវាប្រមូលគ្នាធ្វើ
ធ្វើអាជីវកម្មលើខ្នងរបស់ប្រជាប្រដ្ឋឯងបើយល់តាំងពី1រហូតដល់1លានល្អិតផុនស្ដាប់មិនបានស្ដាប់មិនបានទៅងាប់ទៅខ្ញុំប្រាប់រាល់តដងងាប់អញមិនបានភ្លើឲ្យពួកអនុងបោកទេបើនិយាយស្ដាប់គ្នាមិនបានទេងាប់ទៅខ្ញុំប្រាប់ហើយប្រាប់ទៀតថាខ្ញុំមិនអាចជួយបងប្អូនបានទេខំមានស្នាទៅធ្វើអីកើតបោះឲ្យវាទៅជួយកើតអីអញនិយាយណាស់ដែរថាអញជួយកែឯងកើតអញដល់ធ្វើអីមកអញថាឯងប្រមូលគ្នាដើម្បីជួយខ្លួនឯងឯងយល់អត់ពីព្រោះនេះជាទស្សនៈវិស័យអ្នកដឹកនាំត្រូវមានចំណុច2ទី1គឺបេះដូងលះបង់ផលប្រយោជន៍ទៅខ្លួនក្នុងករណីចាំបាច់លះបង់ទាំងជីវិតផងដើម្បីជួយជាតិមាតុភូមិទី2គឺទស្សនៈវិស័យខ្ញុំមើលឃើញអញ្ចឹងស្រុកមួយរីកចម្រើនវាទាល់តែប្រជាប្រដ្ឋចូលរួមគ្នាធ្វើមិនមកបោះឆ្នោតឲ្យណាកុំប្រើពាក្យថាបោះឆ្នោតឲ្យគណៈបកសម្ព័ន្ធអត់មានបោះឆ្នោតឲ្យទេដាក់ធំឆ្នោតរួចហើយពួកយើងជាអ្នកយល់ថាស្រុកខ្មែរត្រូវធ្វើអញ្ចឹងយកសន្លឹកឆ្នោតទៅដាក់ក្នុងធុងរត់ក្បាលគ្នាយើងមើលមានប្រមាណនេះអាយល់ថាស្រុកវាត្រូវតែដោះស្រាយអញ្ចឹងមិនបោះឆ្នោតឲ្យខំវាសនាទេអត់មានឲ្យទេបោះឆ្នោតហ្នឹងគឺដាក់សន្លឹកឆ្នោតទៅក្នុងធុងរត់មើលពួកយើងមកប្រទេសហ្នឹងបានប្រមាណសន្លឹកអាក្បាលពួកយើងដែលយល់ថាដឹកនាំស្រុកទៅអញ្ចឹងប្រមាណនេះនិយាយពីអ្នកយល់ពេញដើមទ្រូងឈឺចិត្តជាមួយនឹងអាប្រជាប្រដ្ឋអត់យល់សោះថ្ងៃសឹងបែកដើមទ្រូងងាប់ហើយអាជនរងគ្រោះដូចគ្នានិយាយស្ដាប់គ្នាមិនយល់សុំតែធ្វើកាជះគេនៅថៃនោះត្រូវហ៎មកលៀនអ្នកជាងប៉ុនគេថាអាអត់ចុះមកជីហ្នឹង2-3លៀនអ្នកទៅណាបើគុំតែបានលុយថៃយកមកច្រាស់ហ្នឹងធ្វើអីហ្នឹងថ្ងៃអត់មានអាចជុះទេហ៎សុំមុខហ៎ខ្ញុំថាសុំមុខពួកយើងហ៎មុខអញ្ចឹងបានគេជន់ក្បាលបានគាត់មិនឡើងសោះដោយពងក្តោមនុស្សងប់ត្រេះហ្មិចក៏មិនឡើងចេះម៉ែហួហេតមកដូចថាវាស៊ាំនឹងគេជន់ក្បាលរាល់ថ្ងៃទៅខ្ញុំថាបើវាយក្បាលរះមិនជួអកមនឹងទេអាណាទៅដឹកស្រុកនឹងរីចម្រើនហើយទៅដឹកស្អីទាំងអស់គឺបានមកពីការចូលរួមរបស់ប្រជាពលរដ្ឋនៃប្រទេសគេណាបងប្អូនស្រុកខ្មែរបើប្រជាពលរដ្ឋខ្មែរមិនចូលរួមរើសសម្រាមខ្លួនឯងទេអរដ្ឋាភិបាលបកកែបើប៉ុណ្ណាក៏រើសសម្រាមខ្មែរមិនអស់ដែរបើវាជាទម្លាប់ហ្នឹងក៏វត្តលិចក៏វត្តកើតទម្លាប់ខ្មែរដល់អញ្ចឹងណារដ្ឋាភិបាលហើយរើច្បាប់ចរាចរណ៍មួយទៀតបើប្រជាពលរដ្ឋមិនចូលរួមគោរពឲ្យតែធ្វើទៅចាប់ដាក់គុកអីណាបើមួយថ្ងៃគ្រប់តែកន្លែងវាជិះតែអញ្ចឹងទៅចាប់ឯណាឈ្នះវាទាល់តែប្រជាពលរដ្ឋហ្នឹងវាចូលរួមគ្នាណាឲ្យដឹងថាប្រទេសហ្នឹងជាប្រទេសរបស់យើងហើយចុះបើប្រជាពលរដ្ឋខ្លះហើយខ្លះមិនខ្លះតិចទេខ្លះច្រើននេះណាខ្ញុំស្អប់ខ្ញុំមិនចូលចិត្តនយោបាយកុំមកនិយាយនយោបាយជាមួយខ្ញុំស្អប់អាណាលេងនយោបាយគេប្រើពាក្យលេងលេខនយោបាយជារឿងការងារប្រទេសជាតិបងប្អូនហើយប្រទេសជាតិចាត់ទុកដូចផ្ទះយើងទាំងមូលអញ្ចឹងហើយដល់ពេលយើងយកចិត្តទុកដាក់នឹងផ្ទះយើងការពារផ្ទះយើងខ្លាចចោលបញ្ចូលលួចផ្ទះយើងថែរក្សាដាំស្មៅដាំផ្កាជូតផ្ទះបោសផ្ទះមើលថែរក្សាផ្ទះហើយអាអ្នកនៅក្នុងផ្ទះនឹងដាក់ថាអូខ្ញុំអត់ចូលចិត្តមើលផ្ទះទេហូចុះអញនឹងចូលចិត្តហើយអញនឹងចូលចិត្តវាអត់មានតាក់ទងរឿងចូលចិត្តមិនចូលចិត្តទេណាបងប្អូនរឿងនេះជារឿងកតបកិច្ចរបស់ប្រជាប្រដ្ឋបើប្រជាប្រដ្ឋខ្មែរយល់បងប្អូនដូចកលាក់បាត់ដៃផឹងមកអ្នកដឹកនាំប្រទេសយើងសប្ដងៃខ្លាចតែកម្លាំងសាមគ្គីរបស់រាជតែមួយឯងហើយបងប្អូនមើលរបៀបសម្ព័ន្ធធ្វើគឺជារបៀបនៃការប្រមូលកម្លាំងរបស់ប្រជាប្រដ្ឋណាហើយប្រមូលមិនប្រមូលតាមរបៀបផ្អើលតាមវងដោយគណៈបកសង្គ្រោះជាតិទៀតគឺបញ្យល់ប្រជាប្រដ្ឋឲ្យល្អិតល្អន់ឲ្យគាត់យល់ពីព្រោះមានតែផ្លូវនឹងទេដែលអាចដោះស្រាយប្រទេសជាតិរបស់យើងបានតើប្រជាប្រដ្ឋយល់ហើយអ្នកដឹក
នាំត្រង់ជើងភ្លឹងបងប្អូនចាំពាក្យខ្ញុំត្រង់ជើងភ្លឹងរឿងធំជាងគេតាក់ទងនឹងនយោបាយគឺអត់យល់សិទ្ធិនិងអំណាចជាម្ចាស់ក្នុងការគ្រប់គ្រងប្រទេសយកពាក្យខ្ញុំទៅគិតរឿងធំជាងគេបំផុតតាក់ទងនឹងនយោបាយគឺប្រជាពលរដ្ឋគាត់អត់យល់ពីសិទ្ធិនិងអំណាចជាម្ចាស់ក្នុងការគ្រប់គ្រងប្រទេសហើយត្រូវពួកនឹងវាប្រឡប់ទៅទៀតនោះទាំងពួកអ្នកកាន់អំណាចក៏ប្រឡប់អគណៈបកប្រឆាំងក៏ប្រឡប់វាប្រឡប់ថាម៉េចទេវាថាសិទ្ធិនិងអំណាចក្នុងការគ្រប់គ្រងប្រទេសមានតែមួយថ្ងៃ5ឆ្នាំម្ដងបោះឆ្នោតនឹងហើយខ្ញុំបងប្អូនតាំងពីនៅក្នុងគណៈបកសំស៊ីនៅក្នុងគណៈបករហូតដល់ចេញមកឥឡូវជិត3ដល់10ឆ្នាំហើយណានិយាយតែរឿងហ្នឹងតារាពីមកកន្លែងទៅមកកន្លែងពីមកកន្លែងទៅមកកន្លែងអត់មានពីណាជួយនិយាយអង្គការសង្គមស៊ីវិលដែលបណ្ដុំក្បាលដោយពួកបណ្ឌិតក៏វាអត់និយាយដែរអញ្ចឹងបានខ្ញុំមិនដែលហៅពួកវាឲ្យជួយនិយាយខ្ញុំនិយាយទៅកាន់រាជរួចហើយយកសម្លេងទៅចាក់ផ្សាយខ្ញុំថារឿងធំជាងគេបំផុតតាក់ទងនឹងនយោបាយគឺប្រជាពលរដ្ឋគាត់អត់យល់អំពីសិទ្ធិនិងអំណាចជាម្ចាស់ក្នុងការគ្រប់គ្រងប្រទេសគេបញ្យល់ប្រាប់ប្រជាពលរដ្ឋថាសិទ្ធិនិងអំណាចជាម្ចាស់ក្នុងការគ្រប់គ្រងប្រទេសគឺមានតែ5ឆ្នាំម្ដងមាននៅថ្ងៃបោះឆ្នោតនោះសិទ្ធិណាត់ថាខ្ញុំឆ្លោះកន្លែងហ្នឹងបងប្អូនពិចារណាមកឆ្លោះដើម្បីពីណាមិនឆ្លោះដើម្បីក្បាលរបស់បងប្អូនទាំងអស់គ្នាហ្នឹងហើយខ្ញុំថាមិនអញ្ចឹងទេដល់កាហើយណាភាពជាម្ចាស់មិនអញ្ចឹងទេដូចបងប្អូនមានម៉ូតូមួយអញ្ចឹងបងប្អូនមិនលក់ដាច់ទេណាជួលហើយជួលឲ្យគេ5ឆ្នាំហើយគេថាយើងមានសិទ្ធិ5ឆ្នាំបានមានម្ដងបងប្អូនជួលម៉ូតូឲ្យគេណាបងប្អូនត្រូវមើលកុងត្រាណាម៉ូតូនឹងវាជិះបានប្រមាណជិះមិនណាវាមិនចេះទៅយកទៅជិះធ្លាក់កំហុកបានតាមចិត្តទេណាវាជិះកំតិចម៉ូតូយើងអត់បានទេណាវាមិនទិញម៉ូតូយើងទេវាជួលដឹងអត់វាជួលអញ្ចឹងយើងមានសិទ្ធិតាមមើលពួកវា5ឆ្នាំហ្នឹងបើវាខុសកុងត្រាយើងទៅយកមកវិញហើយគេប្រាប់ថាអត់ទេ5ឆ្នាំមានម្ដងរដ្ឋាភិបាលនិយាយអញ្ចឹងអាប្រឆាំងនិយាយអញ្ចឹងអាអង្គការសង្គមស៊ីវិលនិយាយអញ្ចឹងទៀតក្តៅទេដឹងណា11 12 13ឆ្នាំហើយតាំងពីនៅក្នុងគណៈបកសំនុស៊ីខំស្រែករាល់ថ្ងៃទៅពីរឿងហ្នឹងដើម្បីពីណាគិតមើលទៅដើម្បីពីណាខំវាសនាចាញ់អូអានចាញ់ហែងចាញ់ទៅភ្លឺចុយតម្លាយលើយ៉ាងនេះអីហូហាក់បងប្អូនហូហាក់តើខ្ញុំអស់ចិត្តទៅសតាបោកទៅពេញទីលាននយោបាយសពថ្ងៃនៅអាណិតបឺនឹកឃើញតែគ្នាវាមិនយល់ប៉ុនបើតាមតែគាត់ជេរមរាយឯងនោះអត់មានចង់ឆ្លក់មាត់នោះអញគ្មានកូនមានប្រពន្ធទេផងទុកឲ្យវាជន់ចុយមកឯនោះងាប់ឲ្យស្លាប់ទៅបងប្អូនអត់យល់ពីសិទ្ធិនិងអំណាចជាម្ចាស់បងប្អូនសិទ្ធិនិងអំណាចជាម្ចាស់ទឹកដីដល់យើងគ្នាច្រើនពេក4ដរាប់លានអ្នកអត់ដឹកនាំប្រទេសវាអត់កើតអាណាតែដឹកនាំប្រទេស4 10លានអ្នកប៉ិនប្រទេសហ្នឹងប្រទេសរបស់យើងប្រទេសរបស់អា4 10លានអ្នកហ្នឹងដល់ពេលវាច្រើនពេកវាឡើងទៅលវលរស់ស៊ីវាដឹកនាំប្រទេសរបស់វាអត់កើតវារើសតំណែងបងប្អូនត្រូវយល់ប្រទេសនៅរបស់យើងសិទ្ធិជាម្ចាស់នៅរបស់យើងវាអ្នកតំណែងតើវាអ្នកតំណែងដើម្បីឲ្យពួកគេខ្លាចទៅជាអ្នកតំណែងរូបមន្តរបស់វាគឺកាត់បន្ថយអំណាចរបស់អ្នកតំណែងរបស់យើងកុំឲ្យវាមានអំណាចពើពៀសតើមានអំណាចពើពៀសវាខ្លាចទៅជាម្ចាស់យើងយើងបាត់បង់សិទ្ធិនិងអំណាចជាម្ចាស់បងប្អូនជួលម៉ូតូឲ្យគេហើយបងប្អូនតាមម្នាក់ឯងហើយស្រាប់តែអ្នកជួលម៉ូតូមានអង្គរៈ20នាក់អូហ៊ានទៅផ្ទះគេដែរអីហើយហ៊ានទៅផ្ទះគេដែរអានឹង5ឆ្នាំគេឲ្យបោះឆ្នោតម្ដងនោះបើគេមិនឲ្យបោះឆ្នោតនឹងស្អីគេផងនោះនឹងគេឲ្យបោះឆ្នោត5ឆ្នាំហ្នឹងបើគេមិនឲ្យនឹងស្អីគេផងនោះអានោះ
គេលក់ដីលក់ធ្លីអាយួននៅពេញដីអាចិននៅពេញដីសេះតែចិត្តហ្នឹងរឿងអីរឿងអង្គរៈពេញដីនោះបលីតាហ៊ានគេចាប់តាំងនោះមេខាត់គេចាប់តាំងពេញទឹកពេញដីនោះហើយយើងស្ញោញមុន10លានអ្នកនេះស្ញោញពីណាគេអាចស្ញោញស្ញោញហ្នឹងម្ចាស់ម្ចាស់ងក់ធំហ្នឹងងក់ធំហ្នឹងបងប្អូនមើលយន្តការ8ចំណុចរបស់យើងមើលទី1កំណត់អាណត្តិអាយុរដ្ឋមន្ត្រីឲ្យត្រឹមតែ2អាណត្តិបងប្អូនមើលមើលសំដៅទៅពីណាសំដៅទៅបងប្អូនឬសំដៅទៅអ្នកតំណាងរបស់យើងសំដៅទៅពីណាយន្តការហ្នឹងទី1កំណត់អាណត្តិអាយុរដ្ឋមន្ត្រីឲ្យតែ2អាណត្តិទេពីណាគេចង់បានរដ្ឋាភិបាលសប្ងាយពលងើងើអត់ដែលមានប្រទេសណាទេអារឿងនាយករដ្ឋមន្ត្រី2អាណត្តិហ្នឹងប៉ះគាត់រើឃើញហ៎មកស្នោតែប៉ះគាត់រើហើយយន្តការហ្នឹងមានមកដាក់លើបងប្អូនណាមិនក៏ល្ងង់ម៉េចដាក់លើគេនោះយន្តការទី1នាយករដ្ឋមន្ត្រីឲ្យតែ2អាណត្តិទេយន្តការទី2ហាមនាយករដ្ឋមន្ត្រីមិនឲ្យជ្រើសរើសកងអង្គរៈដោយខ្លួនឯងទេចងពីណាទៀតហើយគេរឹសអញ្ចឹងបានខ្ញុំចេះថាប្រមូលប្រជាពលរដ្ឋប្រមូលប្រជាពលរដ្ឋដើម្បីឈើច្បាប់ពួកយើងចងគេឲ្យមានតុល្យភាពអំណាចរវាងយើងជាម្ចាស់ប្រទេសជាមួយនឹងអ្នកតំណាងរបស់យើងច្បាប់នឹងមានបានសម្រុករស់យើងឯណាសម្រុកទៅដល់គេណាហើយឡើយទៅមើលកងអង្គរៈគាត់រស់ស៊ីអីប្រាក់ខែនាយករដ្ឋមន្ត្រីបាន2000ហ្នឹងណាហើយកងអង្គរៈស៊ីអីហាលុយយើងហ្នឹងណាលងងជួយទៅមានហើយអស់ហ្នឹងណាយើងអាចធ្វើច្បាប់បានណាបងប្អូនមកពីយើងអត់បានជ្រើសរើសតំណាងរបស់យើងទៅធ្វើច្បាប់អារឿងច្បាប់កាត់កងអង្គរៈកងអីហ្នឹងគេធ្វើច្បាប់បានតើប៉ុន្តែយើងក៏អត់មានច្បាប់សោះថ្ងៃនេះខាត់អីមកអត់មានច្បាប់ថាគេត្រូវការអំណាចនោះណាអញ្ចឹងបានគេខំប្រឹងស្រងកម្មាស្រងកម្មាអំណាចនោះណាគេមិននិយាយទេបើនាយករដ្ឋមន្ត្រីអស់អំណាចប្រមូលផ្ដុំគ្មានអាណាចង់ធ្វើទេស្រុកខ្មែរបងប្អូនស៊ីមិនបានទេហើយប្រាក់ខែតិចទេមានអាចង់ធ្វើទេប៉ុន្តែនាយករដ្ឋមន្ត្រីប្រមូលផ្ដុំអំណាចហ្នឹងទាំងអាចាស់ទាំងអាថ្មីចង់គ្រប់គ្នាក្តាមខ្ចងអាលង្ហិលង្ហាក់អ្ហ្មេចក៏ចង់ធ្វើនាយករដ្ឋមន្ត្រីដែរស្រួលហើយធ្វើអីអញកើតបើអំណាចនៅពេញដៃអញហើយយើងជាម្ចាស់ប្រទេសយើងភ្លើណាបានវាទៅអញ្ចឹងនិយាយត្រួសត្រួសនិយាយច្បោច្បោប្រញាប់ទៅមុខទៀតខ្លាចណាមែនណាមិននិយាយលេងខ្លាចអស់ហើយនៅទីលាននយោបាយសោះពីណាទៀតសោះយើងសំងៃនេះតែខ្ញុំមួយទៀតឆឹងបណ្ដោយស្រុកខ្មែរលីងតើយន្តការទី3នាយករដ្ឋមន្ត្រីត្រូវរស់នៅក្នុងផ្ទះដែលផ្ដល់ដោយរដ្ឋឥឡូវទៅមើលទៅនឹងដីប៉ុណ្ណាអាក្រក់នឹងប៉ុណ្ណាពេញផ្ទះភ្លើងាប់ឲ្យស្លាប់ទៅបាតកម្មហ៊ានបាត់អាក្រក់ចេញមកងាប់ឥឡូវភ្លើខ្ញុំថាភ្លើភ្លើហើយតើអ្វីអាបាត់ភ្លើយន្តការទី2ចងពីណាចងបងប្អូនឬចងគេនាយករដ្ឋមន្ត្រីត្រូវរស់នៅក្នុងផ្ទះដែលផ្ដល់ដោយរដ្ឋនិយាយខ្លាំងមិនបានទេឥឡូវអស់ហើយមនុស្សក្នុងទីលាននយោបាយសល់ខ្ញុំមួយឯងឃើញហើយមានណាអស់លីងទេដល់ពេលអញ្ចឹងខ្ញុំនឹងសួមសួតគុកដែរឡើយនេះហើយគេហៅឯងតាយងអាយងលបយកអីចង់ងាប់ចង់រស់ហើយខំបង្កបញ្យលប្រជាប្រដ្ឋហ្នឹងសពថ្ងៃមិនសូវហ៊ានតពួកអីទីលាននយោបាយអស់មនុស្សសល់តែឯងគាត់ណាគាត់ងាកមកហ្នឹងទាំងហើមច្មុងចង់បើងឯងងាប់ហើយនិយាយបដាភ័យបដានិយាយបដាភ័យបដាខំប្រឹងណាដើម្បីឲ្យប្រជាប្រដ្ឋយល់ពីអំណាចរបស់ខ្លួនហ្នឹងយន្តការទី2នាយករដ្ឋមន្ត្រីត្រូវនៅក្នុងផ្ទះដែលផ្ដល់ដោយរដ្ឋមានចងបងប្អូនឯណាចងគេហ្នឹងដើម្បីឲ្យវាមានតុល្យភាពរវាងតំណាងរបស់បងប្អូនជាមួយនឹងប្រជាប្រដ្ឋជាម្ចាស់ប្រទេសយកអាសិទ្ធិជាម្ចាស់ប្រទេសសិនបានយើងគិតសេដ្ឋកិច្ចរឿងអន្តរប្រទេសរឿងក្រោយទេកុំតែគិតអានោះគិតរឿងម្ចាស់ប្រទេសសិនតើកុំគិតអារឿងទិញផ្ទះទិញឡានគិតតែរកលុយឲ្យបានសិនទៅតើបានលុយហើយទិញអីក៏បានដែរតើបានភាពជាម្ចាស់ហើយធ្វើអីក៏បានដែរយន្តការទី4បងប្អូនមើលតុលាការយើងសពថ្ងៃមានតុលាការស៊ីវិលទេណា
មានតុលាការកាត់ក្តីពួកយើងណាចោលបុកចោលបែងជីនេះជីនោះអត់មានតុលាការរដ្ឋបាលដើម្បីមានតុលាការរដ្ឋបាលតើមានច្បាប់រដ្ឋបាលបងប្អូនណាថានាយករដ្ឋមន្ត្រីធ្វើតែប៉ុណ្ណេះបានធ្វើតែប៉ុណ្ណោះបាននោះមិនឲ្យតែងតាំងនេះមិនឲ្យតែងតាំងវាមានច្បាប់មុនដល់ពេលមានច្បាប់គេមានតុលាការរដ្ឋបាលគេមួយសម្រាប់កាត់តែរឿងរដ្ឋបាលឯងរឿងនាយករដ្ឋមន្ត្រីរឿងរដ្ឋមន្ត្រីរឿងអីណាស្រុកខ្មែរអត់មានតុលាការរដ្ឋបាលឯងដល់ពេលអញ្ចឹងនាយករដ្ឋមន្ត្រីនឹងចាត់តាំងតាមតំពើចិត្តស្អីស្អីខ្ញុំបានបញ្ជាខ្ញុំបានបញ្ជាជួយដោយការពីដឹកនាំ10000ឆ្នាំមុនដូចជំនាន់ស្ដាច់ក្នុងព្រៃមេកត្រៀងខ្ញុំបានបញ្ជាទៅច្បាយខាត់គ្នាខ្ញុំបានបញ្ជាទៅនោះជួយដល់អត់មានច្បាប់មានទម្លាប់គ្មានប្រព័ន្ធឯងលេខចូលស៊ីបញ្ជាហ្មងអូអូយមិនហ៊ាននិយាយទេមើលមើលបានទេបងប្អូនយន្តការទី4បងប្អូនណាតុលាការរដ្ឋបាលសំខាន់ណាបងប្អូនមើលតុលាការរដ្ឋបាលមានកាត់ក្តីយើងណាសម្រុកទៅនងទៀតណាតុលាការរដ្ឋបាលដើម្បីកាត់ក្តីការងាររដ្ឋបាលរបស់នាយករដ្ឋមន្ត្រីតើមានច្បាប់ហើយត្រូវតែមានតុលាការរដ្ឋបាលមួយតើមានច្បាប់រដ្ឋបាលថានាយករដ្ឋមន្ត្រីធ្វើប៉ណ្ណេះប៉ណ្ណេះប៉ណ្ណេះហើយត្រូវតែមានតុលាការរដ្ឋបាលមួយហើយតុលាការវិហានកាត់ក្តីនាយករដ្ឋមន្ត្រីកាត់ក្តីរដ្ឋមន្ត្រីកាត់ក្តីមន្ត្រីរាជការទាំងអស់បានលោកត្រាតែនាយករដ្ឋមន្ត្រីនឹងអត់អំណាចដែរមិនអត់អំណាចរហូតដល់ដឹកនាំប្រទេសអត់បានទេណាតែធ្វើម៉េចក៏ដោយឲ្យអំណាចរបស់គាត់នឹងច្បាប់ចងគាត់ជាប់រាល់ថ្ងៃធំយើងច្បាប់ហើយច្បាប់សម្រាប់គាត់មិនមែនច្បាប់ទេសិលធម៌ដូចលេងបៀអញ្ចឹងណាអូយើងមានច្បាប់ហើយលេងបៀអូមកតែលេងក្រហមអាណាសៀណាអាណាសៀណាអាណាសៀណាលេងយកត្រឹមត្រូវច្បាប់ប៉ុន្តែអាអ្នកអង្គុយលេងមួយយើងមួយលេងគ្រាប់បែក4-5ហើយអង្គរៈវាផែ20នៅជុំវិញខ្លួនហើយច្បាប់វងបៀមានហើយអនុវត្តកើតដែរហាអនុវត្តកើតដែរហើយបើអាណានៅអង្គុយលេងទៀតភ្លឺសុតហេគេកំណត់ច្បាប់ឲ្យវងបៀអាយទៅលេងទៅអានេះដូចទៅវាយបាល់ក្នុងពទាយទាហានអញ្ចឹងហើយយកលុយចេញវិញមួយដែរបើឈ្នះហើយវាយបាល់ក្នុងពទាយទាហាននេះបើចាញ់មកវិញរួចបិណ្ឌបើយើងឈ្នះមកអមរួចទេសពថ្ងៃស្រុកយើងអញ្ចឹងបងប្អូនអំណាចប្រមោផ្ដុំមួយឲ្យគេគោរពច្បាប់ល្ងងណាល្ងងមងយន្តការទី4របស់យើងគឺបង្កើតតុលាការរដ្ឋបាលដើម្បីតាមដានការអនុវត្តច្បាប់រដ្ឋបាលរបស់រដ្ឋាភិបាលដល់យន្តការទី5បងប្អូនណាឧត្តមសេនីយ៍ពាក្យថាឧត្តមសេនីយ៍ចាប់ពីកាយមួយឡើងទៅស្រុកគេណាបងប្អូនគ្មាននាយករដ្ឋមន្ត្រីណាមកតែងតាំងឧត្តមសេនីយ៍ទេតំណាងរបស់ប្រជាប្រដ្ឋអ្នកតែងតាំងប្រជាប្រដ្ឋបោះឆ្នោតតំណាងរាស្ត្រហើយតំណាងរាស្ត្រស្រុកគេមិនបោះឆ្នោតឲ្យបាក់ចេះណាបោះឆ្នោតចំមុខបោះឆ្នោតចំមុខបកគលនាយករដ្ឋមន្ត្រីគ្មានសិទ្ធិមកតែងតាំងលើកឧត្តមសេនីយ៍ដាក់តាមចិត្តទេតើលើកដំសណៃដាក់តាមចិត្តដាក់កូនឯងប្អូនឯងហើយជួយការពារអញហើយល្ងងណាកន្លែងនេះល្ងងទៀតយន្តការទី4បងប្អូនមើលមើលមានចងយើងឯណាចងឯណងទៀតយន្តការទី4ឧត្តមសណៃចាប់ពីផ្កាយ1ឡើងដល់ផ្កាយ4នោះហាមមិនឲ្យនាយករដ្ឋមន្ត្រីតែងតាំងទេនៅស្រុកគេឲ្យឋានន្តរៈស័ក្តិកាយកាយហ្នឹងណារដ្ឋសភានេះឲ្យបោះឆ្នោតផ្ដោតសេចក្តីទុកចិត្តដោយសម្លេង 50% បូក1ក្នុងរដ្ឋសភាអត់មាននាយករដ្ឋមន្ត្រីតែងតាំងទេសពថ្ងៃចំអល់តាឆេះទៅនឹងមកពីអីបានចឹងខ្ញុំថាមកពីរៀបភ្លឺអត់ដឹងថាអំណាចនឹងរបស់យើងយើងអាចធ្វើច្បាប់កាត់បានទៅធ្វើបានទេបងប្អូនយើងអាចធ្វើច្បាប់បានគ្មានស្រុកណាគេអនុញ្ញាតឲ្យអំណាចប្រមូលដុំនេះបងប្អូនដូចខ្ញុំនិយាយមិញចឹងយើងម្ចាស់ម៉ូតូហើយជួលម៉ូតូឲ្យគេលេងគេមានអង្គរៈ20នាក់សឹកភ្លើងហើយឯងម្ចាស់វាបាត់តុល្យភាពអំណាចហ៎រវាងម្ចាស់ហ្នឹងជាមួយនឹងអ្នកតំណាងអ្នកជួលយើងសពថ្ងៃទៅនឹងរឿងធំនិយាយគេនៅទៅនឹងស្ដាប់ឲ្យយល់រួចហើយយកសម្លេងចិញ្ចាក់ឲ្យគេស្ដាប់គ្រប់គ្នាធ្វើម៉េចប្រមូលគ្នាបាន 50% បូក1ធ្វើច្បាប់ចងអ្នកកាន់ការងារប្រទេសជាតិមកពុកលួយមកជិះជាន់យើង10ឆ្នាំជាងហើយបងប្អូនណា
សង់ឈុកសួតឈុកប្រមាត់ណាពេលខ្លះពេលនិយាយចប់ទៅបងប្អូនអង្គុយចុះបុកណានិយាយពីស្ងួតតាំងពីកលោតរហូតដល់សួតស្ងួតឆឹងហ្មងដឹងតែខ្លួនឲ្យស្ងួតហ្មងអាណិតណាស់ចង់ឲ្យយល់4ដប់លានអ្នកអីក៏ល្ងងរកតាអាណាមួយចេះក៏មិនបានចេះល្ងងដូចយើងមើលទូរទស្សន៍ឃើញអាគោឃើញអាឆ្លុះវាឲ្យខ្លាតា2 3 4ឲ្យវារាប់ពាន់រាប់ម៉ឺនហើយឯងវានៅមើលក្រៅទូទួលវាក្តៅអញចង់ទៅវាយក្បាលគោទាំងអស់ឲ្យវាផ្ដុំគ្នាឡើងហើយសពថ្ងៃគេចង់តែកបិតសម្លេងខ្ញុំឥឡូវបាត់អស់ហើយបាទតាមខេតមានមកពីណាគេខ្លាចបងប្អូនប្រជាពលរដ្ឋយល់ហ្នឹងនៅមិនដឹងខ្ចល់អីទៀតឯងចែក memory ចែកអីឲ្យគាត់យកទៅស្ដាប់ចម្រៀងឯណានោះទៅខ្វែកដាក់បុតស្វងឯណានោះទៅយីយូយូខ្ញុំនឹកឃើញអញទៅស្រុកក្រៅបាត់ចុយតម្លៃឡោងប់ហ្នឹងចុយតម្លៃទៅមើលទៅកំណើតវានឹងជួយមិនបានទេគូយ៉ាងយ៉ាងនេះបងប្អូនណារឿងធំស្រុកខ្មែរគឺរឿងយើងបាត់អំណាចជាម្ចាស់ហ្នឹងហ្មងយន្តការទី5របស់យើងដើម្បីកាត់បន្ថយអំណាចរបស់គេណាមិនមែនចងប្រជាប្រដ្ឋទេណាកាត់អំណាចរបស់គេឧត្តមសេនីយ៍ចាប់ពីផ្កាយមួយឡើងទៅហាមមិនឲ្យនាយករដ្ឋមន្ត្រីចាត់តាំងឯតានាយករដ្ឋមន្ត្រីចាត់តាំងបាត់ដឹកបាត់កាត់បាត់ផ្លិចបាត់កើតអូនៅពីក្រោយនោះឆាក់មកប៉ុណ្្នឹងអង្គុយបាត់បាត់ហើយនេះអូស្កាស់នៅស្រុកគេបងប្អូនដែរឃើញប្រធាននាយកប្រដ័យសហរដ្ឋអាមេរិកផងឡើងនិយាយមាននៅក្រោយហងហើយប្រទេសមហាអំណាចទី1លើโลกហើយឯងយកអាមនុស្សធួនមួយឆាកហើយណាមានអាសាក់គឺនឹងឡងពេញពេញខ្លាធ្វើធួនមួយឆាកទៀតចុយតម្លាយហើយវប្បធម៌បែបហ្នឹងយើងបញ្ចប់បានណាបងប្អូនយើងបញ្ចប់បានបើពួកយើងទាំងអស់គ្នាចូលរួមគ្នាហើយយល់បញ្ចប់បានណាធ្វើឆាកមួយសម្រាប់តំណាងឲ្យយើងគឺនាយករដ្ឋមន្ត្រីហ្នឹងណាអត់មានអាណានគួយពីក្រោយណាប្រជាប្រដ្ឋអត់ខ្លាចខ្លាចអីម៉េចបើអស់អង្គរៈអស់អីអយុធការ8ចំណុចយើងកាត់ខ្ទេចហ្នឹងខ្លាចអីហើយដល់ពេលសប្តាហ៍ថ្ងៃស្អីក៏នៅពេញដៃគេគេថាអូយើងក៏ខ្លាចនាយករដ្ឋមន្ត្រីក៏ខ្លាចយុរដ្ឋមន្ត្រីអាណាក៏ខ្លាចដែរវាធ្វើតែខ្លាចអញ្ចឹងព្រោះមានរឿងមកល្ងងណាយន្តការទី5របស់យើងគឺឧត្តមសេនីយ៍ចាប់ពីផ្កាយមួយឡើងទៅហាមមិនឲ្យនាយករដ្ឋមន្ត្រីចាត់តាំងទេកុំឲ្យអំណាចប្រមូលផ្ដុំយើងខ្លាចយន្តការទី5យន្តការទី6អជាក្រិតមន្ត្រីរាជការព្រោះថ្ងៃមន្ត្រីរាជការគ្នាចិត្តងប់ហើយចិត្តងប់ហើយគ្នាចង់ចូលបកណាគាំទ្របកណាមកហ៊ានបើដៃដូចមឹកអញ្ចឹងហ្នឹងដកអញគ្មានសល់ដកនាយកសាលាដកគ្រូបង្រៀនថាដកអាណាក៏តែបានអត់មានអព្យាក្រឹតគឺនាយករដ្ឋមន្ត្រីគេកាត់ហ្មងមិនឲ្យលោកហ្មងលោកតែគណៈរដ្ឋមន្ត្រីគាត់គ្នាប្រហែល30នាក់ប៉ុណ្ណឹងគណៈរដ្ឋមន្ត្រីស្រុកគេប្រហែល30នាក់ប៉ុណ្ណឹងលោកតែប៉ុណ្ណឹងបានណាយើងសប្តាហ៍លោកអញដល់ណាដកខេតដកលោកអញលោកដាក់អញបងប្អូនអញក្រុមគ្រួសារអញស៊ីអញពេញទឹកពេញដីយល់កន្លែងនឹងអត់គេធ្វើច្បាប់រដ្ឋបាលមិនឲ្យនាយករដ្ឋមន្ត្រីលោកហើយគេធ្វើតឡាការរដ្ឋបាលចាំកាត់ក្តីលោកកើតអត់បានទេបងប្អូនលោកអត់បានហើយរឿងហ្នឹងបងប្អូនពិចារណាមើលអាណាធ្វើឲ្យយើងបានខ្ញុំធ្វើបានអ្នកឯងហ្នឹងតើប្រជារដ្ឋយល់ហើយយល់តើបាន 50% បូក1ដល់ពេលយើងដើរបយល់គាត់តាមភូមិគាត់ថាអាគណៈបកហែងហ្នឹងប៉ុណ្ណាចាំមកហាគណៈបកទាំងអស់គ្នាហ្នឹងបើយើងចាញ់ចាញ់ទាំងអស់គ្នាហ្នឹងណាយល់អត់ហើយសពថ្ងៃហ្នឹងគេបើកខ្ញុំឲ្យនិយាយខ្លះខ្លាំងដោយសារគេមើលឃើញថាប្រជារដ្ឋយើងមិនយល់ហ្នឹងបើសំណាជានិយាយទៅប្រជារដ្ឋយល់បុកហ្នឹងងាប់ហើយតើបាត់ហើយខ្ញុំមកប៉ុន្តែមើលដំណើរដូចធ្វើតាន់អីទេណារឿងនឹងរឿងធំណាបងប្អូនគឺក្លាប់បាត់ដៃចឹងរឿងប្រជាប្រដ្ឋដើមអំណាចវិញគឺធំណាស់បងប្អូនជាប្រវត្តិសាស្ត្រសម្រាប់ទឹកដីអង្គររបស់យើងមិនដែលមានទេពីដើមមកប្រជាប្រដ្ឋគឺថាបោះឆ្នោតបកលវាសនារបស់ខ្លួនឲ្យអ្នកដឹកនាំហ្មងតាំងពីដើមមកគឺអញ្ចឹងហ្មងអត់ដើមបានកាន់ការងារប្រទេសជាតិដោយខ្លួនឯងទេដែលហៅថាកាន់ការងារប្រទេសជាតិ
ដោយខ្លួនឯងគឺរើសតំណាងរួចហើយមានខ្សែតម្លាក់វាមកវិញដូចយើងបោសេះអញ្ចឹងណាទាញវាបានកធៈវាបានអញ្ចឹងបងប្អូនណាកសាងប្រព័ន្ធនឹងមួយទុកមិនត្រឹមតែយើងទេទុកឲ្យកូនចៅយើងឲ្យស្គាល់ថាម៉េចរត់ដឹកនាំទំនើបអំណាចនិងសិទ្ធិជាម្ចាស់ត្រូវខិតក្នុងកណ្ដាប់ដៃរបស់ប្រជាប្រដ្ឋជាម្ចាស់ប្រទេសជាអចិន្ត្រៃយ៍កូនប្រទេសតូចមួយហ្នឹងក្នុងចំណោម10ប្រទេសនៅអាស៊ានលើគេបងប្អូនកសាងការយល់ដឹងរបស់ប្រជាប្រដ្ឋរៀបចំប្រព័ន្ធដឹករំរត់មួយទំនើបបានស៊ីទាំងអស់គ្នាបងប្អូនបានស៊ីទាំងអ្នកកំពុងតែស៊ីឥឡូវនេះទៀតបានអ្នកណាប្រឆាំងជាមួយនឹងគំនិតរបស់ពួកយើងសត្វអាពួកអខោចង់ស៊ីតឯងបើចង់ស៊ីទាំងអស់គ្នាត្រូវតែបានស៊ីជាមួយយើងមានតែចង់ស៊ីតឯងដូចសត្វថ្ងៃចង់ស៊ីតឯងនឹងបានខូចបើចង់ស៊ីទាំងអស់គ្នាធ្វើតាមពួកយើងបានស៊ីទាំងអស់គ្នាយន្តការទី6របស់យើងអភិជាក្រិតមន្ត្រីរាជការយន្តការទី7ច្បាយខេតមេស្រុកមេឃុំមេភូមិ4លំដាប់ច្បាយខេតមេស្រុកមេភូមិមេឃុំមេភូមិបោះដោយប្រជាប្រដ្ឋរួចតម្លាក់វិញដោយប្រជាប្រដ្ឋតាមនយោបាយរដ្ឋមន្ត្រីចាត់តាំងកាត់ដៃកាត់ជើងដល់ពេលឥឡូវគាត់ចាត់តាំងច្បាយខេត្តមួយណាគាត់ចាត់តាំងខ្ញុំបានបញ្ជាទៅច្បាយខេត្តខ្ញុំបានបញ្ជាទៅច្បាយខេត្តក្នុងអូព្រះឡាប្រជានៅស្រុកគេបោះដោយប្រជាប្រដ្ឋមេឃុំសប្ដងគេប្រឡំយើងធូតដូចបោះដោយប្រជាប្រដ្ឋបោះឆ្នោតមេឃុំបោះឆ្នោតឲ្យប៉ាក់ទេបោះឆ្នោតមានបោះឆ្នោតចំមេឃុំឯណាបោះឆ្នោតឲ្យប៉ាក់ទេប៉ាក់នៅតែមានអំណាចលើមេឃុំនំដដែលទេមេឃុំនំខ្លាចយើងទេអានឹងគេប្រឡំយើងតើមានបានបោះឆ្នោតឬមិនឃុំឯណាបោះឆ្នោតឲ្យប៉ាក់ដដែលតើបោះឆ្នោតផ្ដាល់សេចក្ដីសម្រាប់ចិត្តតើឲ្យប៉ាក់ដដែលទេអាប៉ាក់រឹតតែធំទៅទៀតអោះធំលើមិនឃុំទៀតហើយគេពូតយើងថាបោះរើមិនឃុំហើយ4ដណ្ដប់លានអ្នកភ្លឺទៅបោះឆ្នោតតាមទៀតអោះអានេះគេឲ្យទៅលិចលិចគេឲ្យទៅកើតកើតគេថាកូនរុក្ខជាតិខ្យល់បក់ពីលិចទៅកើតចោលបក់ពីកើតទៅលិចទៅតាមគេដល់ពេលមនុស្សម្នាគេអត់ទេខ្យល់បក់ទៅលិចអញមិនទៅអញមកកើតត្រីងាប់ហូរបដៅទឹកត្រីរស់ត្រូវបដៅបដៅត្រូវឡើងឡើងខ្មែរយើងគេឲ្យបោះឆ្នោតរើសតំណាងរាស្ត្ររើសបោះឆ្នោតរើសមេឃុំរើសតាមពិតមិនរើសមេឃុំមិនណាបោះឆ្នោតឲ្យប៉ាក់ឯណោះដល់ពេលពួកយើងវិញត្រូវរស់ពង្រៀនប្រជាប្រដ្ឋហើយចង់អញបោះឆ្នោតចឹងអញមិនប្រើបោះអញបង្កើតប៉ាក់អញមួយអញបង្កើតគោលនយោបាយខ្លួនអញពេលអញឈ្នះឆ្នោតតែកែទាំងអស់អញមិនធ្វើតាមអ្នកឯងទេបើនៅស្រុកខ្មែរវិញជាទូទៅប្រជាប្រដ្ឋល្អូតាពីបញ្ហាស្រុកខ្មែរយើងចេះស្រុកខ្មែរយើងចុះបានល្អរួចហើយអត់ជួយធ្វើគ្នាទេអញ្ចឹងអ្នកកាន់ការងារប្រទេសជាតិថាវាល្អល្អទេកុំតែវល់ជាមួយវាល្អល្អមុខឡើងខ្មៅខ្មៅទៅមើលពេទ្យទៅសៃប្រសាទខ្មែរអស់ប្រហែល 70% ហើយអានសៃប្រសាទទៅមួយណាក៏ពេទ្យថាសៃប្រសាទគិតច្រើនពេកគេជិះគេជន់រោស៊ីមិនបានផងអីផងទៅពេទ្យសៃប្រសាទទៅមើលកាត់ជំងឺខួរក្បាលដេកមិនលក់បាច់បាក់បងប្អូនក្រុមគ្រួសារហើយបើគេវិញចៅគេកើតមកគេចូលមើលកតុបហ្នឹងមកយប់4 5ដងណាត់ចៅណាស់ស្អីណាស់ស្អីណាស់អូចៅណាហ្នឹងបែកតាមូអាណិតណាស់អីណាស់កូនឯងបែកខ្ញុំធ្វើកាចាស់គេនៅថៃអាខ្លះងាប់តាមផ្លូវអាខ្លះអីអីអត់ដដែលលវលអាប៉ុណ្្នឹងបោកស្លឹកខ្នោតឡើងពេញធុងបឹកឡើងនោះពេញធុងអាទៅជួយឈ្នះហើយនិយាយដល់កំណត់ហ្នឹងហើយនៅឯងអាយ៉ងឯងអាយ៉ងជួយអីក៏ល្ងងជួយតម្រាយជិះវិញគេចាត់អញដាក់គុកបាត់ហើយនៅតែអាយ៉ងទៀតអីគុយ៉ាងយ៉ាងនឹងចេះពួកខែពេលទេបងប្អូននិយាយស្ដាប់គ្នាមិនបានវិញងប់ចុយតម្រាយវាទៅមេភូមិមេឃុំមេស្រុកមេខេត្តកាត់កុំឲ្យនាយករដ្ឋមន្ត្រីគាត់ចាត់តាំងស្រុកគេគ្មានទេបងប្អូនបោះដោយប្រជាប្រដ្ឋរួចហើយតម្លាក់វិញដោយប្រជាប្រដ្ឋទាំងអស់ដើម្បីកាត់ការទទួលខុសត្រូវរបស់នាយករដ្ឋមន្ត្រីពេលនោះគាត់រួមអំណាចដែរអំណាចជារួមទៅយន្តការទី8គឺជាយន្តការកលឹះបងប្អូនតាំងពី1រហូតដល់7ហ្នឹងណាមុននឹងអនុវត្តបានត្រូវចេញជាច្បាប់ជាមុនសិនតាំងពី1មកណា1នាយករដ្ឋមន្ត្រី
ឲ្យមានតែពីរអាណត្តិទេនឹង1ទី2ហាមរើសកងអង្គរៈដោយខ្លួនឯងទី3រស់នៅក្នុងផ្ទះដែលផ្ដល់ដោយរដ្ឋទី4តឡាការរដ្ឋបាលទី5ឧត្តមសេនីយ៍ទាំងបលិះទាំងទាហានត្រូវផ្ដល់សេចក្តីទុកចិត្តដោយរដ្ឋាភិបាលទី6អភិក្រិតមន្ត្រីរាជការទី7បោះឆ្នោតមេភូមិមេឃុំមេស្រុកមេខេត្តឲ្យប្រជារដ្ឋណាអា7ហ្នឹងត្រូវធ្វើច្បាប់ចេញច្បាប់ដើម្បីឲ្យចេញច្បាប់បានរំដោះអ្នកតំណាងរាស្ត្រមកសិនឲ្យមកនៅខាងយើងសពថ្ងៃតំណាងរាស្ត្របងប្អូនបោះឆ្នោតឲ្យប៉ាក់ឯណាអាណាចង់ឈោមលេខ1លេខ2លេខ3លេខ4អីណាតើតអែតនាយករដ្ឋមន្ត្រីហ៎នៅស្រុកគេដំណើរការវាដែលដំណើរការលូនណាប្រជាពលរដ្ឋបោះឆ្នោតរើសតំណាងរាស្ត្រតំណាងរាស្ត្ររបស់វាខ្លាចរាស្ត្រតំណាងរាស្ត្របោះឆ្នោតរើសនាយករដ្ឋមន្ត្រីដល់ពេលនាយករដ្ឋមន្ត្រីខ្លាចតំណាងរាស្ត្របន្តអាតំណាងរាស្ត្រខ្លាចរាស្ត្របន្តកតុយគ្នាចាដល់ឯងវិញបោះឆ្នោតសប្ដងបោះឆ្នោតឲ្យប៉ាក់បោះឆ្នោតរើសនាយករដ្ឋមន្ត្រីរួចបានតំណាងរាស្ត្រមកអង្គុយមកក្នុងរដ្ឋសភានាយករដ្ឋមន្ត្រីចង្អុលឃើញទៅពីលើវិញណាខុសតាមពិតតំណាងរាស្ត្រហ្នឹងម៉ែឪរបស់នាយករដ្ឋមន្ត្រីម៉ែឪដល់ពេលឥឡូវតំណាងរាស្ត្រមករដ្ឋសភានឹងតាមនាយករដ្ឋមន្ត្រីវិញនាយករដ្ឋមន្ត្រីឲ្យធ្វើអីទៅនឹងយើងបោះឆ្នោតឲ្យប៉ាក់អូបងប្អូនណាតើអត់យល់កន្លែងហ្នឹងងាប់ហាគណៈបកប្រឆាំងវាអត់និយាយឡើយហ្នឹងគេអត់ទេព្រោះចង់ដែរខ្ញុំឆ្លោះជាមួយសំនឹងស៊ីរឿងហ្នឹងខ្ញុំថានិយាយនឹងប្រព័ន្ធហ្នឹងទៅគាត់ថាអត់ទេដូរតអ្នកដឹកនាំដាក់យើងទៅល្អហើយពួកពូជស្ដាច់ពួកអភិជនចង់ទទួលត្រាគេទេហើយយើងចង់រំដោះខ្លួនយើងឯណាកូនអ្នកស្រែចង់រំដោះខ្លួនមិនចង់ឲ្យគេទួលត្រាទេអញ្ចឹងបាទខ្ញុំថាប្រមូលប្រជាពលរដ្ឋទៅធ្វើប្រព័ន្ធទំនើបនឹងមួយបងប្អូនស្គាល់រដ្ឋទំនើបមួយហ្មងផ្លូវគេធ្វើប្របានហេបងប្អូនប៉ណ្ណេះ10ដងឯណោះដាក់មួយមួយឲ្យស្គាល់ដល់ថាស្រុកខ្មែរគឺចេញមកអញ្ចឹងហ្មងប្រទេសយើងអត់មានកន្លែងណាមួយដែលថាជិះមួយថ្ងៃអត់ផុតប្រទេសទេបងប្អូនជិះពីកន្លែងណាពីស្វាយរៀងទៅប៉ោយប៉ែតមួយថ្ងៃផុតប្រទេសកាណាដាបងប្អូនគ្រាន់ជិះពីកណ្ដាលប្រទេសកណ្ដាលអត់ទាន់បានទៅចុងប្រទេសផង10ថ្ងៃមាន5ដល់10ថ្ងៃជិះផ្លូវរបស់គេប៉ណ្ណណៃឯងប៉ណ្ណឹងណាងាប់យើងស្ញាក់ស្នោតណាផ្លូវប៉ណ្ណឹង10ដង10ដងម៉ាយិនអត់ឲ្យអាណាដូចហ្មងអត់ឲ្យអាណាដូចហ្មងខ្ញុំតនីបងប្អូនឲ្យតែធ្វើទាំងអស់គ្នាខ្ញុំធ្វើទុកឲ្យកូនចៅយើងមុននឹងខ្ញុំស្លាប់ឲ្យស្គាល់ថាមិនរត់ដំណើរម្ដងខ្ញុំអត់មានប្រពន្ធមានកូនទេណាឲ្យប្រជាពលរដ្ឋស្គាល់ថាអាមិនទៅជាសិទ្ធិសេរីភាពក្នុងនាមជាម្ចាស់ប្រទេសឲ្យវាដំណើរម្ដងប្រទេសយើងក្តៅប៉ុណ្ណេះដាក់តែម៉ាស៊ីនត្រជាក់មកគ្រប់ទីហាស្បែកមួយមួយបំសរភ្លឹងឡើយម៉ូតូយកឲ្យខ្ទេចចេញពីស្រុកឯតោះបានជីឡានអត់មានជីម៉ូតូទេដួលគ្រប់គ្នាយ៉ាងនេះអត់មានជីម៉ូតូទេម៉ូតូអាណាក៏ដួលអាណាក៏ដួលងាប់អស់ហើយហេតុអីបានស្រុកគេធ្វើបានគាត់ថៃក្បែរយើងនឹងមិនសូវមានម៉ូតូផងរឿងអីបានយើងធ្វើមិនបានធ្វើតោះតែបានបងប្អូនគ្មានអាណាទៅចង់ជីម៉ូតូដួលខ្ញុំសួរគ្រប់គ្នាឲ្យដើរដួលម៉ូតូថាដួលគ្រប់តែគ្នាខ្ញុំគាត់តែលឺខ្ញុំខ្លោចចិត្តបងប្អូនខ្ញុំខ្លោចចិត្តខ្ញុំប្រាថ្នាយកម៉ូតូនេះមួយចេញពីសង្គមខ្មែរអើទុកជីចូលចកាឲ្យបានជីសោះជីតាមខ្នល់គ្នាទេទី2ខ្ញុំប្រាថ្នាយកអារោងចក្រកាត់ដេរនឹងចេញពីប្រទេសខ្ញុំក្តៅណាស់បងប្អូនប្រាក់ខែ100ជាង7200ដេរកាត់រដូវបាគ្រប់គ្នាស្រីដេរនិយាយពីកាត់រោគស្ត្រីបានធ្វើតែមកស៊ីថ្ងៃណាអស់កម្លាំងស៊ីគឺអស់លុយអាលេងរួចហើយងំជំងឺមកដល់ផ្ទះវិញបើខ្ញុំជាអ្នកកាន់ការងារប្រទេសជាតិខ្ញុំមិននឹងឈឺចាក់ប៉ុណ្ណាបងប្អូនខ្ញុំឈឺចាក់ហើយខ្ញុំឃើញពលរដ្ឋខ្ញុំទៅប្រទេសគេបាញ់ចោលងាប់ដូចឆ្កែដូចឆ្មាងាប់ក្នុងប្រទេសគេខ្ញុំថាអើយខ្ញុំនៅមិនបានទេបងប្អូនខ្ញុំនៅមិនបានទេពេលយើងធ្វើតំណាងឲ្យប្រទេសមួយរួចហើយគេមើលងាយពលរដ្ឋយើងយ៉ាងហ្នឹងបងប្អូនពិចារណាមើលឈឺចាក់ហ៎តើមានការងារអីដែលអ្នកឯងរវល់ធ្វើសំខាន់ជាងការងារកសាងប្រទេសនៅទៅទៀតស៊ីបាយផឹកលងាយផឹកស្រាផឹកអីហ្នឹងមួយថ្ងៃចោលមួយថ្ងៃចោលបន្តិចដុតហើយចោលបានការអីហ៎ចូលរួមគ្នាកសាងប្រទេសខ្ញុំតនីបងប្អូន
តានាងមកដេកស្រួលមកស៊ីស្រួលមានម៉ាស៊ីនត្រជាក់ដេកឲ្យគ្រប់ផ្ទះយកអាម៉ូតូនឹងយកអារោងចក្រកាត់ដេកចេញអារោងចក្រកាត់ដេកធន់ៗយើងហ្នឹងបងប្អូននៅតែប្រទេសក្រទេនៅតែចិននៅតែយួននៅបង់ក្លាដេសនៅក្បែរទៅមើលអាប្រទេសធំៗគ្មានទេគ្មានរោងចក្រកាត់ដេរណាប្រាក់ខែ50 60 100 200នឹងទេមានទេរោងចក្ររបស់គេឡើងសត្វតឡាករោងចក្រតម្លើងនេះរោងចក្រផលិតគ្រឿងកំប៉ុងគ្រឿងអីសត្វតអោនោះគេអត់មានរោងចក្រនឹងទេខ្ញុំប្រាថ្នាយករោងចក្រនឹងចេញពីស្រុកខ្មែរហ្មងបងប្អូនយកចេញគ្មានអោជនជាតិអញតដេរអីទេសត្វស្រីស្រីដេរប្រាក់ខែ100 200នឹងនោះកាត់ណាជួលបន្ទប់បងប្អូនហ្នឹងមិនហៅបន្ទប់ផងប្រគុណអាចវាចូលហើយថយក្រោយបែររួចអូប្រគុណអាចខ្ញុំថាងប់ហើយជួលផ្ទះយ៉ាងយ៉ាងនឹងក្មួយអញគ្រាន់ឃើញស្លុតចិត្តមកអញដែរដឹងថាផ្ទះហើយជួលដល់ថ្នាក់ហ្នឹងឯងក្មួយខ្ញុំគ្រាន់តែឃើញខ្ញុំស្លុតមកបងប្អូនកាត់មកជាមនុស្សគេដែរកុំគិតថាកូនយើងកុំគិតថាកូនគេបងប្អូនណាកុំមានអារម្មណ៍នឹងអារម្មណ៍ថាកូនយើងក៏មនុស្សកូនគេក៏មនុស្សក៏គេក៏ចង់បានក្តីសុខដែរមិនសុខតែកូនយើងអញ្ចឹងចិត្តអីក៏ចិត្តអាក្រក់ម្ល៉េះកូនគេក៏មនុស្សដែរណាគេត្រូវការក្តីសុខដែរណាសង្ឃាហ៊ានឲ្យកូនយើងវិញងាប់ទៅដើម្បីសេចក្តីសុខរបស់មនុស្សមកប្រទេសហ៎ពីព្រោះជីវិតមួយប៉ុនគ្នាតើប៉ុន្តែដល់សំខាន់ហ្នឹងគឺដល់សារយើងគិតថានឹងកូនយើងឲ្យវាសំខាន់ប៉ុន្តែបើគិតថាជីវិតវាមួយដល់គ្នាទេមិនដែលមានអ្នកដឹកនាំឲ្យស្មោះត្រង់នឹងរៀនអត់មានតែបោករៀនអញ្ចឹងបានខ្ញុំថាបង្រៀនប្រជាពលរដ្ឋគឺជារឿងទី1បងប្អូនពីព្រោះតែល្ងងឲ្យគេបោកហើយអញ្ចឹងបានគេថាហើយស្ដីឲ្យរៀនអញ្ចឹងបិទឈ្នះស្នោតខ្ញុំថារឿងរៀនចាស់ជារឿងទី1ស្ដីឲ្យនឹងស្ដីឲ្យចេះដូចលីគាត់យូគាត់និយាយគាត់ថាគាត់មកចូលទីលាននយោបាយគាត់មកជួយគាត់អត់មានមករកស្លឹកខ្នោតទេមករកការស្រឡាញ់ទេលីគាត់យូការគាត់កាន់ការងារប្រទេសជាតិអាណាសកហមគាត់ឲ្យប៉ូលីសចាប់កាត់ចោលអត់បានទេគេថាអីធ្វើអញ្ចឹងបាត់ស្លឹកខ្នោតគាត់អត់ខ្វល់បាត់ស្លឹកខ្នោតគាត់កាត់ចោលដុតផាវដុតกระดาษបងប្អូនចិនមានប្រកែដុតกระดาษពេលចូលឆ្នាំលីវ៉ាន់យូអត់ឲ្យដុតគេថាធ្វើអញ្ចឹងបាត់ស្លឹកខ្នោតលីវ៉ាន់យូគាត់ថាគាត់គិតមានគិតនឹងបាត់ស្លឹកខ្នោតទេគាត់គិតតែបំផ្លាញអាហ្នឹងវាមិនត្រូវឈប់ដុតតាំងពីនោះមករហូតដល់ពេលឥឡូវកូនឃើញសាំងកពូងាប់ទៅឈប់ដុតនោះហើយវាមកពីស្រុកចិនសើពួកដុតដល់ពេលឥឡូវកូនចៅថ្មីថ្មីមកខ្ញុំសួរថាចុះបនចូលឆ្នាំចិនឯងឃើញដុតទេអត់ដឹងដុតអីហងព្រោះការដុតច្រើនម៉ែឪវានោះដល់ឲ្យម៉ែឪងាប់បាត់ទៅច្បាប់ថ្មីគេមានឲ្យដុតទៅភូងផាំងភូងផាំងដល់ឥឡូវមានដុតអីដល់វាមានដុតអីក៏សួរទៅដូចក្មួយខ្ញុំក្មួយអីនៅកាណាដាគាត់ថាអ៊ំមកការទៅស្ដាប់អ៊ំមិនធន់យល់និយាយពីមុខផ្ទះនោះនិយាយពីសត្វតែជំនាញផ្ទះវាធ្វើដាក់អូនឹងស្អីអង្គឌីវាបន្តកតុយគ្នាវាធ្វើម៉ាបជំនាញផ្ទះនឹងមួយហើយនឹងមកឈូសធ្វើទេសូនគេហៅធ្វើជំនាញផ្ទះនោះគឺមិនធ្វើទេប៉ុន្តែអានឹងម៉ែអាបានលុយអ៊ំពីព្រោះទោះបីយើងកោគេក៏ដោយវាមិនហ៊ានតថ្លៃទេធ្វើមកឈូសហោះវាមិនហ៊ានទេបើមកឈូសនោះធ្វើអស់តែ1000នឹងយើងយក5000ក៏ដោយវាមិនហ៊ានតទេតែខ្ញុំអត់ហ៊ានធ្វើហ្មងសូនខ្ញុំមិនទៅទេអាម៉ាតធ្វើជាយកដាក់ហ្នឹងគាត់មិនធ្វើដែរខ្ញុំដល់ពេលវាយល់យើងវិញដល់ឥឡូវរើអាអង្គឌីនឹងអស់ហលីងអាកន្លែងកលាក់កលាក់ដាក់អង្គឌីដាក់ស្អីស្អីហ្នឹងឥឡូវដាក់សើបែកជើងខ្ញុំពេញហ្នឹងបែកជើងខ្ញុំទិញដាក់ពេញម្ដងវាថាអ៊ំអើយតាំងពីយល់អ៊ំឯងមកនិយាយពីសួរឥឡូវអាណាហៅធ្វើកដាមឈូសធ្វើហ្មងបានលុយច្រើនដល់ហ្នឹងអាណាមិនហ៊ានធ្វើទុកអញដាក់មឈូសដាក់មឈូសហ្នឹងមានស្អីមានតែកដាហ្នឹងហើយនឹងមឈូសហ្នឹងមានស្អីមានស្អីវាមានស្អីបើកដាធ្វើទៅកគីកគីហ្នឹងមានស្អីចំនួនហ្មងណាវាថាបាត់អាចំនួនថាស្រួលឡើយស្រួលអ៊ំអើយអ៊ំឥឡូវនិយាយមានបញ្ហាស្រួលឲ្យអាណាគឺឲ្យត្មងគ្មានឲ្យចង់បានប៉ុនទេឲ្យត្មងអ៊ំមកចាប់ពីយល់អ៊ំឯងមកស្រួលត្មងហើយយកអ៊ំឌីយកអីចេញបាត់ទៅអ៊ំឯងឥឡូវកាន់រហោស៊ីបានជាងមុនទៅទៀតគ្មានអាអ៊ំឌីគ្មានអាជំនាញផ្ទះខ្ញុំស្ដាប់អ៊ំឯងនិយាយសោកចិត្តងប់អ៊ំថាហើយចុះអាជំនាញផ្ទះនោះផ្ទះប្រពន្ធណាណីមិនក៏មិននៅមិនក៏ចាំទៅនៅទៅនឹង
ហើយមួយយ៉ាងទៀតបានចូលលុយអញមករៀលធ្វើផ្ទះផងនៅបាននៅផ្ទះគេទៅមានឯងចូលដើមផងទៅខ្លាចយកដឹងឡើងតុលាការស្អីបើវាមិនដាច់ចូលដើមយើងផងឯងនៅបាននៅឯងនៅណាដល់ពេលតែចឹងស្រួលហ្មងបងប្អូនមានមកពីណាយើងចេះតែជឿតែវាគ្មានទេតែទេនោះជាជឿដល់បងប្អូនណាបើកែអត្តចរិតខ្មែរយើងអត់បានទេស្រុកខ្មែរយួនយកដីបាត់បងប្អូនយកបាត់អញ្ចឹងមិនខ្ញុំសួរគេកម្ពុជាក្រមខ្ញុំថារងងាយខូចស្លៀកដូចយួនណាកម្ពុជាក្រមគេប្រើឲ្យស្លៀកថាអត់ទេមានអាណាគៀបសកតវាចង់ស្លៀកតែមងខ្មែរកម្ពុជាក្រមឥឡូវស្លៀកខោឡាញ់ស្លៀកខោកំទឺស្លៀកខោកំទឺអសោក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 នោះខ្មែរយើងស្លៀកខោកំទឺដែរខ្ញុំថាអានឹងយួនបខំឲ្យស្លៀកថាអត់ទេវាចូលចិត្តស្លៀកអញថាអូចឹងមិនបាត់ដីអញ្ចឹងថាមិនបាត់ដីបាត់ឥឡូវនេះបងប្អូនឥឡូវខ្ញុំ53ឆ្នាំដល់ណានិយាយដាក់គ្នាមិនទាន់ងាប់ឲ្យពួកគេជីកជន់ណាមិននឹងនិយាយថាម៉េចទេសរុបមកវិញសាដានពីខាងដើមខ្ញុំប្រាប់ហើយថាខ្ញុំមិនអាចជួយបងប្អូនបានទេតែខ្ញុំអាចប្រាប់អំពីរបៀបដែលបងប្អូនចូលរួមគ្នាដើម្បីជួយប្រទេសរបស់ខ្លួនឯងបងប្អូនស្ដាប់ទៅគិតទៅត្រេះរិះពិចារណាទៅតើវាមានផ្លូវណាដែលអាចជួយប្រទេសយើងបានក្រៅអំពីការចូលរួមរបស់ប្រជាពលរដ្ឋប្រទេសនេះគឺជាផ្ទះរបស់យើងទាំងអស់គ្នាយើងមានកាតព្វកិច្ចក្នុងការចូលរួមកុំខ្វល់ពីគេបងប្អូនលែងខ្វល់ពីគេណាគេរត់ទៅភ័យលែងខ្វល់ពីគេគេចែកស្រង់ក៏ចែកទៅដឹករ៉ែនកៃលក់ក៏ដឹកទៅដឹកបំទាអាំងលក់ក៏ដឹកទៅអញ្ចឹងធ្វើអីក៏ធ្វើទៅយើងនិយាយតែគ្នាយើងឈប់លវលគិតតែពីចែកនេះគ្នាស្ដាប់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 ដាប់ភ័យហើយឈប់លវលពីគេគេហិតតែភ័យសពថ្ងៃខ្ញុំនឹងគាត់ភ័យនឹងអីគណៈបកយើងថាប៉ិនអាចច្មោះទៅចោះហើយចោះគាត់ប្រឹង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 យ៉ាងហ្នឹងអស់អាគណៈបកធំធំហើយសោះឲ្យយើងហើយប្រឹងនោះប្រឹងភ័យថាចាញ់ពីណានោះខ្ញុំមើលសពសពទៅខ្លាចស្មោលខ្លួនឯងអញ្ចឹងណាពីអញធ្វើមិនស្រួលច្រើនពេកវោបាត់លខ្នៅទៅនឹងទៅណាទេបាញ់ដូចភ័យហ្មងខ្ញុំមើលសពសពអញ្ចឹងមនុស្សយើងតែពេលណាយើងធ្វើខុសច្រើនចឹងបងប្អូនហើយបើប្រជាពលរដ្ឋឈប់ខ្វល់ពីរឿងគេធ្វើអីដល់ចែកណៅចែកអីហើយធ្វើអីទៅអញមិនខ្វល់អញគិតតែពីចែកនេះនិយាយពីរឿងការបាត់បង់អំណាចរួចហើយប្រមូលគ្នាយកអំណាចមកវិញអានឹងគេចាប់ផ្ដើមភ័យហើយហើយនុយបងប្អូនណានុយបងប្អូនអត់មាននុយអីដាក់បានទេអត់ទេបើនុយសំរងស៊ីនុយកំសខាណាគេអាចដាក់បានពីព្រោះនុយកំសខានុយសំរងស៊ីចាក់ទៅឲ្យ100,000ឲ្យអីចឹងនុយចឹងចឹងគណៈប្រជាជនគេមានស្អីទៅស្ទូចគេដាក់នុយបានគេថាឲ្យទៅយកអី100,000សាខ្យល់ហើយយកអានេះទៅណាយកប៉ុណ្ណេះណានុយណាគេអាចចំនួនគ្នាបានតែនុយរបស់យើងវិញចំនួនមិនបានទេយើងចង់បានអំណាចបើជាប្រដ្ឋខ្មែរចង់បានកាត់បន្ថយអំណាចគេចាប់អញឲ្យបើឲ្យយើងឈប់ធ្វើនយោបាយនេះឈប់លៀមយើងហេឲ្យតែគេដាក់យន្តការ8ចំណុចយើងឈប់ធ្វើលៀមឲ្យមកអានុយរបស់យើងចង់ទាំងទីប៉ិនបនុយសំនឹងទីនុយកម្មសខាអានឹងគណៈបព្វជិយជនជំនួសបានតែនុយយើងដឹងយកអីមកជំនួសហ្នឹងអញ្ចឹងបានខ្ញុំថាចលនារបស់យើងជាចលនាបច្ច្រាសជាមួយគណៈបព្វផ្សេងផ្សេងវាទៅទេបងប្អូនណាជាចលនាមហាជនរបស់យើងជាចលនាមហាជនក្នុងការទៅដណ្ដើមអំណាចនិងសិទ្ធជាម្ចាស់ដែលបានបាត់បង់ត្រឡប់មកវិញតើគេយកអីមកឲ្យបងប្អូនក្រៅអំពីអំណាចនិងសិទ្ធដែលបងប្អូនចង់បានតើគេឲ្យអីបងប្អូនបើបងប្អូនចង់បានអានឹងគេឲ្យអីបើគេឲ្យអានឹងហើយឈប់ធ្វើយោបាយទៅឲ្យតែគេដាក់យន្តការ8ចំណុចបើឲ្យយើងសុំវិញបើខ្ញុំជាសុំរៀងស៊ីជាកម្មសខាបាន55កៅអីវិញហើយគេថាចូលរដ្ឋសភាតើដាក់លក្ខខណ្ឌអីបងប្អូនណាគេហៅដាក់លក្ខខណ្ឌច្បាស់ច្បាស់ដែលអ្នកឯងបកែកអត់រួចបបាត់អំពើពុកអលួយដឹងអាម៉េចធំណាស់អានឹងដឹងស្អីអំពើពុកអលួយហ្នឹងដូចដាច់កុំព្រះកែលំអប្រទេសយើងឡើងវិញគិតគូរច្បាប់អន្តោប្រវេសន៍ឡើងវិញបំបត្តិអំពើពុកអលួយធំណាស់
វាអត់ specific ទេបងប្អូនវាអត់ដឹងថាស្អីដែលច្បាស់ដូចថាតើស្អែកយើងទៅជួបគ្នានៅបាត់ដំបងនឹងទៅជួបទៅណាអាថ្មពលក៏បាត់ដំបងអាមុំក៏បាត់ដំបងអាបវលក៏បាត់ដំបងនឹងទៅណាបើថាទៅជួបគ្នានៅតាដំបងកញ្ញុំអានឹងទៅហើយអត់ទៅគឺងាប់ហ្មងដល់ពេលយើងថាប្របាត់អំពើពុកអលួយនឹងទៅណាស្អីគេចិត្តសំរងស៊ីអូទៅស្អីណាស្អីណាច្រើនខ្ញុំថាមិនបាច់យកច្រើនយកតែមួយតាបងញុំយកតែមួយសុំដោប្រព័ន្ធបោះឆ្នោតតំណាងរាស្ត្រសុំដោចិនតែមួយហ្នឹងឥឡូវចង់ឲ្យអញចូលសភាអញបាន55កៅអីមិនធ្វើអីទេដោតែប្រព័ន្ធបោះឆ្នោតតំណាងរាស្ត្រមួយចេញមកដោតែមួយហ្នឹងហើយច្បាប់ហ្នឹងទៅសេះឲ្យក្រៅរដ្ឋសភាសេះឲ្យអញអត់ទាន់ចូលទេណាអត់ទាន់ចូលទេ55កៅអីនៅក្រៅសេះឲ្យមករួចហើយចែកសារព័ត៌មានមើលអស់មើលរំបាត់ថ្មីកែតំណាងរាស្ត្រលែងបោះឆ្នោតឲ្យប៉ះឯងបោះឆ្នោតចំមុខថ្ងៃដែលចូលរដ្ឋសភាពុបស្បត់ចូលតំណាងរាស្ត្រពុបអនុម័តច្បាប់បោះឆ្នោតរើតំណាងរាស្ត្រថ្មីពងពាក្យខ្មែរយើងគេថារុះចេះអលីខ្សុលអស់អលីងអំណាចប្រមូលផ្ដុំនឹងត្រូវដោយប្រព័ន្ធតែងច្បាប់មួយដែលអំណាចនឹងសិទ្ធិមិននៅក្នុងក្រុមអ្នកតែងច្បាប់ទេនោះនៅលើរុះដល់ត្រៃដល់ពេលយើងបោះឆ្នោតដូរប្រព័ន្ធនឹងពុបបងប្អូនអលីខ្សុលយន្តការទី8គឺជាយន្តការកលឹះបងប្អូនតាំងពី1រហូតដល់7ហ្នឹងណាមុននឹងអនុវត្តបានត្រូវចេញជាច្បាប់ជាមុនសិនតាំងពី1មកណា1នាយករដ្ឋមន្ត្រីឲ្យមានតែ2អាណត្តិទេនឹង1ទី2ហាមរើសកងអង្គរៈដោយខ្លួនឯងទី3រស់នៅក្នុងផ្ទះដែលផ្ដល់ដោយរដ្ឋទី4តុលាការរដ្ឋបាលទី5ឧត្តមសេនីយ៍ទាំងប៉ូលីសទាំងទាហានត្រូវផ្ដល់សេចក្តីទុកចិត្តដោយរដ្ឋាភិបាលទី6អភិក្រិតមន្ត្រីរាជការទី7បោះឆ្នោតមេភូមិមេឃុំមេស្រុកមេខេត្តឲ្យប្រជារដ្ឋណាអា7ហ្នឹងត្រូវធ្វើច្បាប់ហ៎ចេញច្បាប់ហ៎ដើម្បីឲ្យចេញច្បាប់បានរំដោះអ្នកតំណាងរាស្ត្រមកសិនឲ្យមើលខាងយើងសពថ្ងៃតំណាងរាស្ត្របងប្អូនបោះឆ្នោតឲ្យប៉ៃណាអាណាចង់ឈោមលេខ1លេខ2លេខ3លេខ4អីណាតើតអែតនាយករដ្ឋមន្ត្រីហ៎នៅស្រុកគេដំណើរការវាដែលដំណើរការលូនណាប្រជាពលរដ្ឋបោះឆ្នោតរើតំណាងរាស្ត្រតំណាងរាស្ត្ររបស់វាខ្លាចរាស្ត្រតំណាងរាស្ត្របោះឆ្នោតរើនាយករដ្ឋមន្ត្រីដល់ពេលនាយករដ្ឋមន្ត្រីខ្លាចតំណាងរាស្ត្របន្តអាតំណាងរាស្ត្រខ្លាចរាស្ត្របន្តកតុយគ្នាចាដល់ឯងវិញបោះឆ្នោតសពថ្ងៃបោះឆ្នោតឲ្យប៉ាក់បោះឆ្នោតរើនាយករដ្ឋមន្ត្រីរួចបានតំណាងរាស្ត្រមកអង្គុយមកក្នុងរដ្ឋសភានាយករដ្ឋមន្ត្រីចង្អុលឃើញទៅពីលើវិញណាខុសតាមពិតតំណាងរាស្ត្រហ្នឹងម៉ែឪរបស់នាយករដ្ឋមន្ត្រីម៉ែឪដល់ពេលឥឡូវតំណាងរាស្ត្រមករដ្ឋសភាហ្នឹងតាមនាយករដ្ឋមន្ត្រីវិញនាយករដ្ឋមន្ត្រីឲ្យធ្វើអីទៅហ្នឹងយើងបោះឆ្នោតឲ្យប៉ាក់អូបងប្អូនណាតើអត់យល់កន្លែងហ្នឹងងាប់ហាគណៈបកប្រឆាំងវាអត់និយាយឡើយហ្នឹងគេអត់ទេព្រោះចង់ដែរខ្ញុំឆ្លោះជាមួយសំនឹងស៊ីរឿងហ្នឹងខ្ញុំថានិយាយនឹងប្រព័ន្ធហ្នឹងទៅគាត់ថាអត់ទេដូរតអ្នកដឹកនាំដាក់យើងទៅល្អហើយពួកពូចស្ដាច់ពួកអភិជនចង់តែទួតត្រាគេទេហើយយើងចង់រំដោះខ្លួនយើងឯណាកូនអ្នកស្រែចង់រំដោះខ្លួនមិនចង់ឲ្យគេទួតត្រាទេអញ្ចឹងបានខ្ញុំថាប្រមូលប្រជាពលរដ្ឋទៅធ្វើប្រព័ន្ធទំនើបនឹងមួយបងប្អូនស្គាល់រដ្ឋទំនើបមួយហ្មងផ្លូវគេធ្វើប្របាត់នេះហេបងប្អូនប៉ិននេះ10ដងឯនោះដាក់មួយមួយឲ្យស្គាល់ដល់ថាស្រុកខ្មែរគឺចេញមកអញ្ចឹងហ្មងប្រទេសយើងអត់មានកន្លែងណាមួយដែលថាជិះមួយថ្ងៃអត់ផុតប្រទេសទេបងប្អូនជិះពីកន្លែងណាពីស្វាយរៀងទៅប៉ោយប៉ែតមួយថ្ងៃផុតប្រទេសកាណាដាបងប្អូនគាត់ជិះពីកណ្ដាលប្រទេសកណ្ដាលអត់ទាន់បានទៅចុងប្រទេសផង10ថ្ងៃមាន5ដល់10ថ្ងៃជិះផ្លូវរបស់គេប៉ុណ្ណឹងណាឯងប៉ុណ្ណឹងណាងាប់យើងស្ញាក់ស្នោតណាផ្លូវប៉ុណ្ណឹង10ដង10ដងម៉ាយិនអត់ឲ្យអាណាដូចហ្មងអត់ឲ្យអាណាដូចហ្មងខ្ញុំតនីបងប្អូនឲ្យតែធ្វើទាំងអស់គ្នាខ្ញុំធ្វើទុកឲ្យកូនចៅយើងមុននឹងខ្ញុំស្លាប់ឲ្យស្គាល់ថាមិនរត់ដំណើរម្ដងខ្ញុំអត់មានប្រពន្ធមានកូនទេណាឲ្យប្រជាពលរដ្ឋស្គាល់ថាអាមិនទៅជាសិទ្ធិសេរីភាពក្នុងនាមជាម្ចាស់ប្រទេស
ឲ្យវាដំណឹងម្ដងប្រទេសយើងក្តៅប៉ុណ្ណេះហាដាក់តែម៉ាស៊ីនត្រជាក់មកគ្រប់ទៀះហាស្បែកមួយមួយមកសរភ្លឹងដល់ហើយម៉ូតូយកឲ្យផ្ទិចចេញពីស្រុកឯតោះបានជីឡានអត់មានជីម៉ូតូទេដួលគ្រប់គ្នាយ៉ាងនេះអត់មានជីម៉ូតូទេម៉ូតូអាណាក៏ដួលអាណាក៏ដួលងាប់អស់ហើយហេតុអីបានស្រុកគេធ្វើបានគាត់ថៃក្បែរយើងនឹងមិនសូវមានម៉ូតូផងរឿងអីបានយើងធ្វើមិនបានធ្វើតោះតែបានបងប្អូនគ្មានអាណាទៅចង់ជីម៉ូតូម៉ូតូដួលឡាខ្ញុំសួរគ្រប់គ្នាឯងដែរដួលម៉ូតូថាដួលគ្រប់តែគ្នាខ្ញុំគាត់តែលឺខ្ញុំខ្លោចចិត្តបងប្អូនខ្ញុំខ្លោចចិត្តខ្ញុំប្រាថ្នាយកម៉ូតូនេះមួយចេញពីសង្គមខ្មែរអើទុកជីចូលចកាឯបានជីសោះជីតាមខ្នល់គ្នាទេទី2ខ្ញុំប្រាថ្នាយកអារោងចាក់កាត់ដេរនឹងចេញពីប្រទេសខ្ញុំក្តៅណាស់បងប្អូនប្រាក់ខែ100ជាង7 200ដេរកាត់រុដោបាគ្រប់គ្នាស្រីស្រីដេរនិយាយពីកាត់រោគស្ត្រីបានធ្វើតែម៉ាស៊ីថ្ងៃណាអស់កម្លាំងស៊ីគឺអស់លុយអាលេងព្រោះឆាយងំជំងឺមកដល់ផ្ទះវិញបើខ្ញុំជាអ្នកកាន់ការងារប្រទេសជាតិខ្ញុំមិននឹងឈឺចាក់ប៉ុណ្ណាបងប្អូនខ្ញុំឈឺចាក់ហ่ะខ្ញុំឃើញពលរដ្ឋខ្ញុំទៅប្រទេសគេគេបាញ់ចោលងប់ដូចឆ្កែដូចឆ្មាងប់ក្នុងប្រទេសគេខ្ញុំថាអើយខ្ញុំនៅមិនបានទេបងប្អូនខ្ញុំនៅមិនបានទេពេលយើងធ្វើតំណាងឲ្យប្រទេសមួយរួចហើយគេមើលងាយពលរដ្ឋយើងយ៉ាងហ្នឹងបងប្អូនពិចារណាមើលឈឺចាក់ហ่ะតើមានការងារអីដែលអ្នកឯងរវល់ធ្វើសំខាន់ជាងការងារកសាងប្រទេសនៅទៅទៀតស៊ីបាយផឹកលងាយផឹកស្រាផឹកអីហ្នឹងមួយថ្ងៃចោលមួយថ្ងៃចោលបន្តិចដុតហើយចោលបានការអីហាចូលរួមគ្នាកសាងប្រទេសខ្ញុំតនីបងប្អូនតនីមកដេកស្រួលមកស៊ីស្រួលមានម៉ាស៊ីនត្រជាក់ដេកឲ្យគ្រប់ផ្ទះយកអាម៉ូតូហ្នឹងយកអារោងចាក់កាត់ដេកចឹងអារោងចាក់កាត់ដេកធន់យើងហ្នឹងណាបងប្អូននៅតែប្រទេសក្រទេនៅតែចិននៅតែយួននៅបង់ក្លាដេសនៅក្បែរទៅមើលអាប្រទេសធំគ្មានទេគ្មានរោងចក្រកាត់ដេរណាប្រាក់ខែ50 100 200នឹងទេមានទេរោងចក្ររបស់គេឡើងសត្វតឡារោងចក្រតម្លើងនេះរោងចក្រផលិតគ្រឿងកំប៉ុងគ្រឿងអីសត្វតអោនោះគេអត់មានរោងចក្រនឹងទេខ្ញុំប្រាថ្នាយករោងចក្រនឹងចេញពីស្រុកខ្មែរមកបងប្អូនយកចេញគ្មានឲ្យជនជាតិអញដេរអីទេសត្វស្រីស្រីដេរប្រាក់ខែ100 200នឹងរស់កាត់ណាជួលបន្ទប់បងប្អូនណាមិនហៅបន្ទប់ផងប្រគុណអាចវាចូលហើយថយក្រោយបែររួចអូប្រគុណអាចខ្ញុំថាងប់ហើយជួលផ្ទះយ៉ាងនឹងក្មួយអញគ្រាន់ឃើញស្លុតចិត្តមកអញដែរដឹងថាផ្ទះហើយជួលដល់ថ្នាក់ហ្នឹងឯងក្មួយខ្ញុំគ្រាន់តែឃើញខ្ញុំស្លុតមកបងប្អូនកាត់មកជាមនុស្សគេដែរកុំគិតថាកូនយើងកុំគិតថាកូនគេបងប្អូនណាកុំមានអារម្មណ៍ហ្នឹងអារម្មណ៍ថាកូនយើងក៏មនុស្សកូនគេក៏មនុស្សក៏គេក៏ចង់បានក្តីសុខដែរមិនសុខតែកូនយើងអញ្ចឹងចិត្តអីក៏ចិត្តអាក្រក់ម្ល៉េះកូនគេក៏មនុស្សដែរណាគេត្រូវការក្តីសុខដែរណាសង្ឃថាហ៊ានឲ្យកូនយើងវិញងប់ទៅដើម្បីសេចក្តីសុខរបស់មនុស្សមកប្រទេសហ៎ពីព្រោះជីវិតមួយប៉ុនគ្នាតើប៉ុន្តែដល់សំខាន់ហ្នឹងគឺដល់សារយើងគិតថានឹងកូនយើងឲ្យវាសំខាន់ប៉ុន្តែបើគិតថាជីវិតវាមួយដល់គ្នាទេមិនដែលមានអ្នកដឹកនាំឲ្យស្មោះត្រង់នឹងរៀនអត់មានតែបោករៀនអញ្ចឹងបានខ្ញុំថាបង្រៀនប្រជាពលរដ្ឋគឺជារឿងទី1បងប្អូនពីព្រោះតែល្ងងឲ្យគេបោកហើយអញ្ចឹងបានគេថាហើយស្ដីឲ្យរៀនចឹងមិនឈ្នះស្នើខ្ញុំថារឿងរៀនចេះជារឿងទី1ស្ដីឲ្យនឹងស្ដីឲ្យចេះដូចលីគាត់យូគាត់និយាយគាត់ថាគាត់មកចូលទីលាននយោបាយគាត់មកជួយគាត់អត់មានមករកស្លឹកខ្នោតទេមករកការឆ្លាញ់ទេលីគាត់យូការគាត់កាន់ការងារប្រទេសជាតិអាណាសកក្រហមគាត់ឲ្យប៉ូលីសចាប់កាត់ចោលអត់បានទេគេថាអីធ្វើអញ្ចឹងបាត់ស្លឹកខ្នោតគាត់អត់ខ្វល់បាត់ស្លឹកខ្នោតទេគាត់កាត់ចោលដុតផាវដុតกระดาษបងប្អូនចិនមានប្រកែដុតกระดาษពេលចូលឆ្នាំលីគាត់យូអត់ឲ្យដុតគេថាធ្វើអញ្ចឹងបាត់ស្លឹកខ្នោតលីគាត់យូគាត់ថាគាត់គិតមានគិតរឿងបាត់ស្លឹកខ្នោតទេគាត់គិតតែបំផ្លាញអានឹងវាមិនត្រូវឈប់ដុតតាំងពីនោះមករហូតដល់ពេលឥឡូវគាត់ឃើញសាំងកពូងាប់ទៅឈប់ដុតនោះហើយវាមកពីស្រុកចិនសើពួកដុតដល់ពេលឥឡូវកូនចៅថ្មីមកខ្ញុំសួរថាចុះបនចូលឆ្នាំចិនឯងឃើញដុតទេអត់ដឹងដុតអីហងពួកកាដុតច្រានម៉ែឪវារក
ដោយម៉ែឪងាប់បាត់ហើយច្បាប់ថ្មីគេមានឲ្យដុតទៅភូងផាំងភូងផាំងដល់ឥឡូវមានដុតអីដល់វាមានដុតអីក៏ស្រួលទៅដូចក្មួយខ្ញុំក្មួយអីដូចនៅកាណាដាគឺថាអ៊ំមកកាលពេលស្ដាប់អ៊ំមិនទាន់យល់និយាយពីមុខផ្ទះនោះនិយាយពីសត្វតែជំនៀងផ្ទះវាធ្វើដាក់អូនឹងស្អីអ៊ំនីវាបន្តកតុយគ្នាវាធ្វើម៉ាប់ជំនៀងផ្ទះនឹងមួយហើយនឹងមកឈូសធ្វើទេសូយគេហៅធ្វើជំនៀងផ្ទះនោះគឺមិនធ្វើទេប៉ុន្តែអានឹងម៉ែអាបានលុយអ៊ំពីព្រោះទោះបីយើងកោគេក៏ដោយវាមិនហ៊ានតថ្លៃទេធ្វើមកឈូសហោះវាមិនហ៊ានទេបើមកឈូសនោះធ្វើអស់តែ1000នេះយើងយក5000ក៏ដោយវាមិនហ៊ានតទេតែខ្ញុំអត់ហ៊ានធ្វើហ្មងសូយខ្ញុំមិនទៅទេអាម៉ាត់ធ្វើជាយកដាក់ហ្នឹងខ្ញុំធ្វើដែរខ្ញុំដល់ពេលវាយល់យើងវិញដល់ឥឡូវរើអាអង្គឌីហ្នឹងអស់លីងអាកន្លែងកលាក់កលាក់ដាក់អង្គឌីដាក់ស្អីស្អីហ្នឹងឥឡូវដាក់សើបែកជើងខ្ញុំពេញហ្នឹងបែកជើងខ្ញុំទិញដាក់ពេញម្ដងវាថាអ៊ំអើយតាំងពីយល់អ៊ំឯងមកនិយាយពីសួរឥឡូវអាដែរហៅធ្វើកដាប្រឈូធ្វើហ្មងបានលុយច្រើនដល់ហ្នឹងអាណាមហ៊ានធ្វើទុកអញដាក់ប្រឈូដាក់ប្រឈូហ្នឹងមានស្អីមានតែកដាហើយនឹងប្រឈូហ្នឹងមានស្អីមានស្អីវាមានស្អីបើកដាធ្វើទៅកគីកគីហ្នឹងមានស្អីចំនួនហ្មងណាវាថាបាត់អាចំនួនថាស្រួលឡើយស្រួលអ៊ំអើយអ៊ំមកលើនិយាយមានបញ្ហាស្រួលឲ្យអាណាគឺឲ្យត្មងគ្មានឲ្យចង់បានប៉ុនទេទេឲ្យត្មងអ៊ំមកចាប់ពីយល់អ៊ំឯងមកស្រួលត្មងហើយយកអ៊ំឌីយកអីចេញបាត់ទៅអ៊ំឯងឥឡូវកាន់រហោស៊ីបានជាងមុនទៅទៀតគ្មានអាអ៊ំឌីគ្មានអាចនាងផ្ទះហ៎ខ្ញុំស្ដាប់អ៊ំឯងនិយាយសោកចិត្តងប់អ៊ំថាហើយចុះអាចនាងផ្ទះនោះផ្ទះប្រពន្ធណាណីមិនក៏មិននៅមិនក៏ចាំទៅនៅទៅនឹងហើយមួយយ៉ាងទៀតបានចូលលុយអញមករៀលធ្វើផ្ទះផងនៅបានទៅនៅផ្ទះគេទៅមានឯងចូលដើមផងទៅខ្លាចយកដឹងឡើងតុលាការស្អីបើវាមិនណាចូលដើមយើងផងឯងនៅបាននៅឯងនៅនោះណាដល់ពេលតែចឹងស្រួលហ្មងបងប្អូនមានមកពីណាយើងចេះតែជឿតើវាគ្មានទេតែទេនោះចេះតែជឿទៅបងប្អូនណាបើកាយអត្តចរិតខ្មែរយើងអត់បានទេស្រុកខ្មែរយួនយកដីបាត់បងប្អូនយកបាត់អញ្ចឹងបានខ្ញុំសួរគេកម្ពុជាក្រមខ្ញុំថារងងាយខូចស្លៀកដូចយួនណាកម្ពុជាក្រមគេប្រើឲ្យស្លៀកថាអត់ទេមានអាណាគៀបសកតវាចង់ស្លៀកតែហ្មងខ្មែរកម្ពុជាក្រមឥឡូវស្លៀកខោលាញ់នោះស្លៀកខោកំទឺលៀកខោកំទឺអសោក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 នោះខ្មែរយើងលៀកខោកំទឺដែរខ្ញុំថាអានឹងយួនបកខំឲ្យស្លៀកថាអត់ទេវាចូលចាក់ក្លៀកអញថាអូចឹងມັນបាត់ដីអញ្ចឹងថាມັນបាត់ដីបាត់ឥឡូវនេះបងប្អូនឥឡូវខ្ញុំ53ឆ្នាំហ្នឹងនិយាយដាក់គ្នាមិនទាន់ងាប់ឲ្យពួកគេជីកជន់ណាមិនដឹងនិយាយថាម៉េចទេសរុបមកវិញសាដានពីខាងដើមខ្ញុំប្រាប់ហើយថាខ្ញុំមិនអាចជួយបងប្អូនបានទេតែខ្ញុំអាចប្រាប់អំពីរបៀបដែលបងប្អូនចូលរួមគ្នាដើម្បីជួយប្រទេសរបស់ខ្លួនឯងបងប្អូនស្ដាប់ទៅគិតទៅត្រិះរិះពិចារណាទៅតើវាមានផ្លូវណាដែលអាចជួយប្រទេសយើងបានក្រៅអំពីការចូលរួមរបស់ប្រជាពលរដ្ឋប្រទេសនេះគឺជាផ្ទះរបស់យើងទាំងអស់គ្នាយើងមានកាតព្វកិច្ចក្នុងការចូលរួមកុំខ្វល់ពីគេបងប្អូនលែងខ្វល់ពីគេណាគេរឹតតែភ័យលែងខ្វល់ពីគេគេចែកស្រង់ក៏ចែកទៅដឹករ៉ែនកៃលក់ក៏ដឹកទៅដឹកបំទាអាំងលក់ក៏ដឹកទៅអញ្ចឹងធ្វើអីក៏ធ្វើទៅយើងនិយាយតែគ្នាយើងឈប់លវលគិតតែបិចៃនេះគ្នាស្ដាប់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 ភ័យហើយឈប់លវលពីគេគេហិតតែភ័យសពថ្ងៃនេះខ្ញុំនឹងគាត់ភ័យនឹងអីគណៈបកយើងថាប៉ិនអាចច្មោះទៅចុះហើយចុះគាត់ប្រឹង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 យ៉ាងហ្នឹងអស់អាគណៈបកធំធំហើយសោះយើងហើយប្រឹងនោះប្រឹងភ័យអាចចាញ់ពីណានោះខ្ញុំមើលសពសពទៅខ្លាចស្មោលខ្លួនឯងអញ្ចឹងណាពីអញធ្វើមិនស្រួលច្រើនពេកវោបាត់លក្ខណៅទៅនឹងទៅណាទេបាញ់ដូចភ័យហ្មងខ្ញុំមើលសពសពអញ្ចឹងមនុស្សយើងតែពេលណាយើងធ្វើខុសច្រើនចុះបងប្អូនហើយបើប្រជាពលរដ្ឋឈប់ខ្វល់ពីរឿងគេធ្វើអីដល់ចែកណៅចែកអីហើយធ្វើអីទៅអញមិនខ្វល់អញគិតតែពីចែកនេះនិយាយពីរឿងការបាត់បង់អំណាចរួចហើយប្រមូលគ្នាយកអំណាចមកវិញអានឹងគេចាប់ផ្ដើមភ័យហើយនុយបងប្អូនណានុយបងប្អូនអត់មាននុយអីដាក់បានទេ
អត់ទេបើនុយសំរងស៊ីនុយកឹមសខាណាគេអាចដាក់បានពីព្រោះនុយកឹមសខានុយសំរងស៊ីចាស់ទៅឲ្យ 100,000 ឲ្យអីចឹងនុយចឹងចឹងគណៈប្រជាជនគេមានស្អីទៅស្ទូចគេដាក់នុយបានគេថាឲ្យទៅយកអីអា 100,000 សាខ្យល់ហើយយកអានេះទៅណាយកប៉ុណ្ណេះណានុយណាគេអាចចំនួនគ្នាបានតែនុយរបស់យើងវិញចំនួនមិនបានទេយើងចង់បានអំណាចបើជាប្រដ្ឋខ្មែរចង់បានកាត់បន្ថយអំណាចហេចាំអញឲ្យបើឲ្យយើងឈប់ធ្វើនយោបាយនេះឈប់លៀងយើងហេឲ្យតែគេដាក់យន្តការ8ចំណុចយើងឈប់ធ្វើនេះឲ្យមកអានុយរបស់យើងចង់ស្អីបិណ្ឌបនុយសំនឹងស៊ីនុយកម្មសខាអានឹងគណៈបព្វជិជនជំនួសបានតែនុយយើងដឹងយកអីមកជំនួសហេនេះអញ្ចឹងបានខ្ញុំថាចលនារបស់យើងជាចលនាបច្ច្រាសជាមួយគណៈបព្វផ្សេងផ្សេងវាទៅទេបងប្អូនណាជាចលនាមហាជនរបស់យើងជាចលនាមហាជនក្នុងការទៅដណ្ដើមអំណាចនិងសិទ្ធិជាម្ចាស់ដែលបានបាត់បង់ត្រឡប់មកវិញតើគេយកអីមកឲ្យបងប្អូនក្រៅអំពីអំណាចនិងសិទ្ធិដែលបងប្អូនចាំបានតើគេឲ្យអីបងប្អូនបើបងប្អូនចង់បានអានឹងគេឲ្យអីបើគេឲ្យអានឹងហើយឈប់ធ្វើយោបាយទៅឲ្យតែគេដាក់យន្តការ8ចំណុចបើឲ្យយើងសុំវិញបើខ្ញុំជាសុំរៀងស៊ីជាកឹមសុខាបាន55កៅអីវិញហើយគេថាចូលរដ្ឋសភាតើដាក់លក្ខខណ្ឌអីបងប្អូនណាគេហៅដាក់លក្ខខណ្ឌច្បាស់ច្បាស់ដែលអ្នកឯងបកែកអត់រួចបបាត់អំពើពុកអលួយដឹងមិនខ្មិចធំអានឹងដឹងស្អីអំពើពុកអលួយហ្នឹងដូចដាច់កុំព្រះកែលំអប្រទេសយើងឡើងវិញគិតគូរច្បាប់អន្តោប្រវេសន៍ឡើងវិញបំបត្តិអំពើពុកអលួយធំណាស់វាអត់ specific ទេបងប្អូនវាអត់ដឹងថាស្អីដែលច្បាស់ដូចថាតើស្អែកយើងទៅជួបគ្នានៅបាត់ដំបងនឹងទៅជួបទៅណាអាថ្មពលក៏បាត់ដំបងអាមុំក៏បាត់ដំបងអាបវលក៏បាត់ដំបងនឹងទៅណាបើថាទៅជួបគ្នានៅតាដំបងកញ្ញូអានឹងទៅហែងអត់ទៅគឺងាប់ហ្មងដល់ពេលយើងថាបំបត្តិអំពើពុកអលួយនឹងទៅណាស្អីគេចឹកសំរងស៊ីអូទៅស្អីណាស្អីណាច្រើនខ្ញុំថាមិនបាច់យកច្រើនទេយកតែមួយតាបងញុំយកតែមួយសុំដោប្រព័ន្ធបោះឆ្នោតតំណាងរាស្ត្រសុំដោចិនតែមួយហ្នឹងឥឡូវចង់ឲ្យអញចូលសភាអញបាន55កៅអីមិនធ្វើអីទេដោតែប្រព័ន្ធបោះឆ្នោតតំណាងរាស្ត្រមួយចេញមកដោតែមួយហ្នឹងហើយច្បាប់ហ្នឹងទៅសេះឲ្យក្រៅរដ្ឋសភាសេះឲ្យអញអត់ទាន់ចូលទេណាអត់ទាន់ចូលទេ55កៅអីនៅក្រៅសេះឲ្យមករួចហើយចែកសារព័ត៌មានមើលអស់មើលរំបាត់ថ្មីកែតំណាងរាស្ត្រលែងបោះឆ្នោតឲ្យប៉ះឯងបោះឆ្នោតចំមុខថ្ងៃដែលចូលរដ្ឋសភាពុបស្បត់ចូលតំណាងរាស្ត្រពុបអនុម័តច្បាប់បោះឆ្នោតរើតំណាងរាស្ត្រថ្មីពងពាក្យខ្មែរយើងគេថារុះចេះអលីខ្សលអស់អលីងអំណាចប្រមូលផ្ដុំនឹងត្រូវដោយប្រព័ន្ធតែងច្បាប់មួយដែលអំណាចនឹងសិទ្ធិមិននៅក្នុងក្រមអ្នកតែងច្បាប់ទេនោះនៅលើយុគដល់ត្រៃដល់ពេលយើងបោះឆ្នោតដោយប្រព័ន្ធនឹងពឹបបងប្អូនអលីខ្សលមកដូចវាថាអាគារមួយខ្ពស់យើងដាក់មីនក្រោមវាអលីគ្រឹះពុះអលុំអស់ហ្មងបើខ្ញុំជាសំរងស៊ីវិញកឹមសខាវិញបាន55កៅអីចង់ឲ្យយើងចូលសុំតែមួយនឹងហ្មងកុំថាអូទៅជួបគ្នានៅបាត់ដំបងធម្មតាដល់ទៅទៅណាទេទៅជួបគ្នាបងញុំបំបត្តិអំពើពុកអលួយណាស្អី4-10ចំណុចទៅសំរងស៊ីទៀមទាខ្ញុំថាអូទៀមទានឹងចាញ់គណៈប្រជាជនទៀតប្រហោងទៀតប្រហោងហ្មងទៀមទាតែមួយនឹងបានកុំបាច់ច្រើនសុំដោប្រព័ន្ធបោះឆ្នោតពីបោះឆ្នោតឲ្យប៉មកបោះឆ្នោតចំមុខបកគលបងប្អូនណាអ្នកតំណាងរាស្ត្រដែលបោះឆ្នោតដោយចំមុខបកគលវាលែងខ្លាចប៉ហ្មងវាខ្លាចខាងយើងដល់វាខ្លាចខាងយើងហើយធ្វើច្បាប់ម្ដងមួយម្ដងមួយម្ដងមួយវាធ្វើឲ្យយើងហើយវាលែងខ្លាចនាយករដ្ឋមន្ត្រីដកវាហើយអញ្ចឹងបើស្នាជាយើងបាន55កៅអីតែមួយហ្នឹងបងប្អូនសុំតែមួយហ្នឹងសុំកលឹកហ្មងគឺទៅដល់ហ្មងស្រុកខ្មែរយើងគឺរលាយខ្សលដោមកបងប្អូនអាទុតដៅកំពុងទៅណាស់អញ្ចឹងវ៉េវត្រេះហ្មងពេលនោះបងប្អូននឹងដឹងថាអូពិតជាពិបាករកនាយករដ្ឋមន្ត្រីមែនដូចនៅស្រុកថៃ
រោអ្នកតំណាងរាជឈរលែងចាំបានអត់មានអាណាទៅឈរខ្ជិលប្រាក់ខែ 2-3000 ងាប់ហើយធ្វើតែជាប់គុកធ្វើតែជាប់គុកមិនដូចស្រុកខ្មែរអាណាក៏ចង់ធ្វើធំអញ្ចឹងទេពូស៊ីបានអានឹងមកពីយើងក្លើទេបងប្អូនយល់តែកន្លែងហ្នឹងគឺដឹងតែគ្មានពីណាអាចដឹកនុយបងប្អូនបានហ្មងហើយឲ្យសរងក៏អញមិនយកឲ្យកម៉ាក៏មិនយកឲ្យអាសាលារៀនឲ្យអីអញក៏មិនខ្វល់អញចង់បានតំណាច់ហ្នឹងបងប្អូនតែទៀមទាតែកន្លែងហ្នឹងគេគ្មានអីឲ្យបងប្អូនទេហើយបើគេឲ្យវិញអូខេយកតាជោគជ័យហើយយើងធុំបង្កើតគណៈបកទៅខ្ញុំសូមបញ្ចប់គណៈប្រំរបស់ខ្ញុំគ្រាដំបូងត្រឹមប៉ុណ្ណេះសូមអរគុណក្រាប្រតិពីច្រើនដង
សុំត្រឹមញាតផៅយល់ត្រូវបានសុខចិត្តបងខ្លាំងណាស់ប្ដូរផ្លាស់ឲ្យបានតែមនុស្សដល់លៀនកាច់មួលបំពានប្រមាទដឹករុក